មានញោមគាត់ឆ្ងល់សួររឿងបដិមារឿងស្អីដែលគេជជែកគ្នាលើ Facebook ណាមកកូននិយាយពី3ម៉ាត់ទៅខ្ញុំរឿងនោះមិនធំទេដោយសារយល់ច្រឡំទេដោយសារការយល់ច្រឡំរឿងខ្លះវាអត់មានបញ្ហាទេបើដោយសារយើងយល់ច្រឡំជាពិសេសយល់ច្រឡំរវាងពុទ្ធសាសនាហើយនឹងព្រហ្មញ្ញនេះពុទ្ធសាសនាតាមច្បាប់ដើមរបស់ពុទ្ធយើងមិនមានចែកនិកាយបែបនេះបែបនោះទេប៉ុន្តែពេលដែលមនុស្សក្នុងលោកនឹងគេយកទៅអនុវត្តគេយកទៅគោរពគេបំលែងខ្លះខ្លះគេកែកុនខ្លះខ្លះទៅតាមទិដ្ឋិការយល់ឃើញនិងបរិបទទំនៀមទម្លាប់របស់ប្រទេសមួយមួយណាវានាំឲ្យពុទ្ធសាសនាដើមនោះក៏ចែកទៅជានិកាយបាត់ទៅនិកាយនេះនិកាយនោះដោយពុទ្ធសាសនាដូនតាយើងកាន់ពីមុនអញ្ចឹងនិកាយមហាយានពុទ្ធសាសនាមហាយានហើយវាអត់បានដូចច្បាប់ដើមទាំងស្រុងទេវាមានការកែកុនប៉ុន្តែយើងមិនស្គាល់អានោះក៏ទៅច្បោកច្បល់គ្នាជាមួយនឹងព្រហ្មញ្ញរឿងពិសេសរឿងបដិមាណាតាមពិតទៅបដិមាដែលគេតំសាងតំធ្វើដែលខ្ញុំបានឃើញគេប្រកែកគ្នាលើ Facebook ហ្នឹងមិនមែនជារូបអាទិទេពនៅក្នុងព្រហ្មញ្ញទេគឺជាបដិមាតំណាងឲ្យព្រះមួយអង្គថាចឹងចុះពោធិសត្វមួយអង្គនៅក្នុងពុទ្ធសាសនាមហាយានទេសម័យជ័យវរ្ម័នទី7ព្រះអង្គគ្រប់ប៉ុន្តែដោយសារមនុស្សមួយចំនួនគាត់ច្រឡំជាមួយនឹងបដិមានៅក្នុងព្រហ្មញ្ញច្រឡំថាព្រះវិស្ណុច្រឡំថាអីចឹងណាដល់ពេលទៅឃើញរចនាបថបដិមាដែលគេដាក់តាំងនោះដូចមានរូបកូនព្រះកូនអីនៅខ្លួននៅជើងនៅម្រាមអីចឹងទៅក៏កាត់យល់ថានេះជារូបព្រះមិនគួរណាយកព្រះទៅដាក់នឹងបាត់ជើងចុងជើងអីចឹងឯងមិនគ្រប់ទេអីប្រមាថអីចឹងហើយដោយទាំងលោកដោយទៅអីប្រតិកម្មពេញទឹកពេញដីតាមពិតរឿងដែលយើងប្រតិកម្មនោះបើត្រូវឆ្លោះគ្នាឆ្លោះតាំងពីសម័យជ័យវរ្ម័នទី7មកហើយឆ្លោះសម័យព្រះអង្គនោះពួកគេគ្រប់តាំងពីមុននោះទៅទៀតតែសម័យប្របាទជ័យវរ្ម័នទី7អត់មាន Facebook លេងណាពេលចឹងអ្នកស្រុកក៏មិនដឹងឆ្លោះគ្នារឿងអីដល់ពេលយើងមាន Facebook លេងទៅអាឡ័យតែមើល Facebook ពេកវាភ្លេចមើលការណែនាំរបស់ក្រសួងតាមពិតគេទៅសេបញ្យលឲ្យតាមានលោកអ្នកចេះដឹងខាងហ្នឹងគេទៅសេបញ្យលប្រាប់តាថាជាស្អីណាអារូបថ្មីនោះគេធ្វើចម្លងពីរូបចាស់ទេមិនមែនសាងថ្មីធ្វើថ្មីតាមគំនិតយល់ឃើញថ្មីទេរូបដែលគេប្រងដាក់នោះគេធ្វើចម្លងពីរូបចាស់មកតើក្នុងសារមន្ទីរក៏មានដែរហើយក៏មិនមែនជារូបបដិមាកក្នុងព្រហ្មញ្ញសាសនាដែរញោមមិនមែនទេឃើញកាន់អីដូចគ្នាងាយចងាងដៃ3ដៃ4នោះមិនមែនទេច្រឡំគ្នាហើយបដិមាដែលគេប្រកែកគ្នាលើ Facebook នោះគឺជាតួអង្គពោធិសត្វនៅក្នុងពុទ្ធសាសនាទេប៉ុន្តែជាពុទ្ធសាសនាបែបមហាយាននៅក្នុងសម័យបុរាណសម័យដូនតាដែលអាត្មាបាននិយាយមូលហេតុថាដោយសារការយកមកអនុវត្តហ្នឹងត្រូវបានកែកុនទៅក៏មិនបានដូចអ្វីដែលពុទ្ធសាសនាយើងហ្នឹងប្រាប់មកទាំងស្រុងទេវាមានការកែខៃជាទស្សនៈរបស់អាត្មាអ្វីដែលសំខាន់ពុទ្ធសាសនាក្នុងបច្ចុប្បន្នហ្នឹងសំខាន់គឺថាមេរៀនរបស់ព្រះមិនត្រូវបានបំផ្លាញប៉ុន្តែរឿងអត្តសញ្ញាណរបស់សាសនាណាឧទាហរណ៍ដូចបដិមាកតួអង្គក្នុងសាសនាគេយកទៅធ្វើមិនដូចគ្នាទេខ្ញុំគង់តែកែកុនទេឆ្នៃទៅឆ្នៃមកទៅតាមអេរិយាបថរបស់ប្រទេសរបស់ខ្លួនឯងទៅបូកជំនឿមូលដ្ឋានប្រចាំស្រុកនឹងចូលមកផងទៅអោកសោបសង្យោគចូលគ្នាទៅក៏คล้ายទៅជានិកាយទៅរឿងគឺវាអញ្ចឹងតាដូច្នេះខ្ញុំគុំច្រឡំណាខ្ញុំមិនមែនជាការប្រមាថអីទេ រូបមួយធំនោះណាមិនមែនជាតំណាងឲ្យព្រះវិស្ណុហើយរូបទូចទូចជាប់នឹងជើងជាប់នឹងអាវថាអាវចុះនឹងទ្រូងរហូតដល់ពោះនៅពីលើថ្ងាសនេះក៏មានមិនមែនជារូបពុទ្ធអង្គយើងទេញោមមិនមែនជារូបពុទ្ធសមណគោដមព្រះអង្គយើងទេខ្ញុំដឹងហើយមកតួរាងកាយនៃបដិមាដែលគេដាក់តាំងនោះណាមិនពាក់ព័ន្ធជាមួយនឹងពុទ្ធសមណគោដមយើងទេខ្ញុំតន់អត់កូនរូបទូចទូចនៅជើងនោះក៏មិនមែនជារូបពុទ្ធដែរគឺជាមេធៀងពោធិសត្វទៅតាមជំនឿរបស់គេសម័យមុនប៉ុន្តែទៅធ្វើទៅខ្ញុំឃើញកូនរូបនឹងដូចនឹងពុទ្ធអង្គយើងពិតពិតក៏យល់ថាវាជាការប្រមាថណាមិនគួរណាយករូបព្រះទៅដាក់ជើងអីអតិទេពអីយ៉ងទេអ្នកខ្លះក៏កាត់យល់ប្តីផ្ដាស់ថាងគេពង្រួញនៅព្រហ្មញ្ញចូលជាមួយពុទ្ធអានឹងរត់តែគ្រោះថ្នាក់ទៀតបើពង្រួញវាក៏យកព្រះដាក់បាត់ជើងទៅជាការសំណួរចឹងមិនមែនទេចេះតែបកស្រាយអាគេខំតសេបញ្យលស្ថាប័នក្រសួងគេតសេបញ្ជាក់ឲ្យនោះមិនមើលទៀតណាចេញយោបល់ឯណាវិញទឹកវិញដីម៉ែយើងនឹងត្រូវបន្ទោសថាមិនទេបើប្រកាន់ទម្លាប់អញ្ចឹងអាបើអាទម្លាប់បញ្ញត្តិតែចឡោតបញ្ញត្តិតែសាយចេញមិនសូវមើលសិនទេបញ្ញត្តិតែលោតផ្លោតផ្លោតផ្លោតទេមិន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 មើលឲ្យល្អសិនទេចំណាយពេលតែ4 10នាទីសង្កេតសិនអត់បញ្ញត្តិតែលោតចឹងបញ្ជាក់ញោមសាថ្មីកុំច្រឡោកច្រឡំអីណារឿងបដិមាដែលគេធ្វើនោះគឺជាបដិមានៅក្នុងពុទ្ធសាសនាមហាយានហើយបើសួរថាហេតុអីបានគេគោរពបដិមានោះជំនឿបែបនោះតើទៅសួរដូនតានោះហេតុអីបានលោកនាំគ្នាគោរពចង់វិញប៉ុន្តែអាត្មានិយាយកាត់ខ្លីៗទេមិនចង់វែងឆ្ងាយថាមិនពាក់ព័ន្ធជាមួយពុទ្ធសមណគោដមអង្គយើងនេះទេអាត្មានិយាយទៅចុះឧទាហរណ៍ដូចប្រភៈអញ្ចឹងដូចមុខមុខបដិមាដែលគេធ្វើនោះអវៈលោកេស្វរៈនោះបដិមាដែលគេធ្វើឈ្មោះលោកេស្វរៈនោះណាតួមុខនេះគឺតំណាងតួមុខនេះបើនិយាយចំទៅមកតួមុខនេះគឺមុខរបស់ព្រះបាទជ័យវរ្ម័នទី7តែម្ដងគឺផ្គុំចូលគ្នាច្រើនបែបចំណែករូបកូនរូបទូចទូចនៅត្រង់កន្លែងក្បាលពោះនេះមិនមែនរូបព្រះទៀតគឺជារូបស្ត្រីទេរូបស្ត្រីតំណាងឲ្យស្អីអញ្ចឹងណាដល់ពេលកូនរូបទូចមួយនៅពីលើចើមនេះក៏មិនមែនពុទ្ធអង្គយើងដែរគឺជារូបអវតារឬក៏ពោធិសត្វមួយអង្គទៀតតំណាងឲ្យស្អីចំណែករូបដូចកូនព្រះនៅពេញមួយទ្រូងនេះតាមពិតទៅដូចអាវអញ្ចឹងតាមពិតពេញមួយទ្រូងទូចទូចណាក៏មិនមែនពុទ្ធសមណគោដមឲ្យយើងដែរអាត្មាសូមនិយាយថាឲ្យស្រួលយល់ថាដូចជាពោធិសត្វមួយអញ្ចឹងតំណាងឲ្យអញ្ចេះតំណាងឲ្យអញ្ចោះហើយចំណែកនៅកន្លែងជើងនោះក៏អញ្ចឹងដែរព្រោះនៅក្នុងពុទ្ធសាសនាមហាយានហ្នឹងគេមានពោធិសត្វច្រើនអង្គដូច្នេះគេមានតួធំខ្ពស់ជាងគេបន្ទាប់មកគេមានតួរងខ្ញុំដែលឃើញរចនាសម្ព័ន្ធមួយដោយការគ្រប់គ្រងអត់មានព្រះមហាក្សត្របន្ទាប់មកมันមានអីឧបរាជបើសម័យដើមណាប្រោហិតមកដល់យើងឥឡូវមានមហាក្សត្រនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីមិនចឹងហ៎ទេសរដ្ឋមន្ត្រីដេញចុះមកហើយតួបដិមាមួយនឹងគេធ្វើមកចង្កោមតែម្ដងធ្វើមួយនឹងគឺសរុបបូកបញ្ចូលគ្នាតែម្ដងគឺគេប្រមូលយកពោធិសត្វអវតារតួអង្គតំណាងអ្នកមានបុណ្យអ្នកជាមេដឹកនាំដែលហើយទៅសំបីតែជាមនុស្សពិតក៏ដោយដោយព្រះបាទជ័យម៉ានទី7ហ្នឹងព្រះអង្គជាមនុស្សគឺទៅគ្រាន់តែព្រះអង្គកើតជាស្ដេចទៅចិត្តធម៌គ្រប់គ្រងនគរប្រកបដោយធម៌ទទួលសុខទុក្ខចាត់ចែងសុខទុក្ខរបស់ប្រជានរាជនគរព្រះអង្គនឹងគឺជាខែលការពារនគរផងជាអ្នកចម្បាំងផងជាព្រះស្រោចស្រង់ជីវិតផងជាអ្នកព្យាបាលរោគផងជាអ្នកបង្រៀនផងព្រះអង្គគឺជាគ្រប់យ៉ាងរបស់មនុស្សសម័យនោះមនុស្សសម័យនោះគេតម្កល់អ្នកអញ្ចឹងថាជាពូជពងជាពុទ្ធធាងកពោធិសត្វមួយម៉ាត់ខ្ញុំទៅសេពាក្យទីមើលឥឡូវអាត្មាបញ្យល់ពាក្យថាពោធិសត្វឲ្យខ្ញុំយល់តិចខ្ញុំណាខ្ចីដៃទៅសេពាក្យថាពោធិសត្វតិចមើលហើយនឹងពាក្យថាពុទ្ធធាងកលពុទ្ធធាងករៈខ្ញុំណាទៅសេតិចមើលយើងទៅសេពាក្យហ្នឹងតិចអាត្មាបញ្យល់ពោធិសត្វ ពោធិសត្វតហើយនឹងពុទ្ធាង្គរៈពុទ្ធៈអង្គរៈពុទ្ធាង្គលបូកចូលគ្នាតសេតិចមើលទេលោកប្អូនមានលោកប្អូនណាជាតសេតសេពាក្យថាពុទ្ធាង្គលនិងពោធិសត្វតិចមើលឲ្យញោមបានមើលនេះនឹងតសេជើងតក៏បានដែរជើងវក៏បានដែរបែបបាលីបែបសំស្ក្រឹតរូបស្ត្រីនៅចកេះតំណាងឲ្យព្រះនាងអន្តរទេវីឬលោកបងមិនមែនចេញឈ្មោះយ៉ាងទេលោកប្អូនគឺជាផ្នែកមួយនៃពោធិសត្វដូចកណាបាននិយាយមិនអញ្ចឹងការធ្វើបដិមាមួយនេះគឺគេធ្វើបូកបញ្ចូលគ្នាជាចង្កោមដោយរចនាសម្ព័ន្ធនគរមួយអញ្ចឹងមានព្រះមហាក្សត្រហើយក៏មានមន្ត្រីឆ្វេងស្ដាំហ្នឹងបូកបញ្ចូលគ្នាហ្មងលោកប្អូនមិនមើលត្រង់រូបមុខហ្នឹងគឺរូបព្រះបាទសីមាទី7ហើយប្រភពនោះណាគេបូកបញ្ចូលគ្នាអត់ដល់ពេលត្រកថ្ងាសនេះតំណាងឲ្យពោធិសត្វខ្ពង់ខ្ពស់ថ្នាក់លើហើយចំណែកទ្រូងនេះផ្សេងក្បាលពោះនេះពនាងនេះផ្សេងមិនមែនប្រុសណាស្រីទៀតកន្លែងក្បាលពោះនេះដេញចុះទៅជើងហើយដៃនឹងកាន់ស្អីខ្លះតំណាងឲ្យការមើលថែការព្យាបាលការបង្រៀនការស្រោចស្រង់ឃើញអត់គេប្រមូលធាតុសំខាន់ទាំងអស់នោះមកធ្វើសាងជារូបតែមួយអញ្ចឹងបានមើលទៅឌីញ៉ៃញ៉ៃហើយយើងមិនបានតាមដឹងផ្នែកមួយមួយទៅក៏ចេះតែមើលទៅស្អីគេសបើមទៅញោមពោធិសត្វណាបើនៅក្នុងពុទ្ធសាសនាថេរវាទយើងពុទ្ធសាសនាក្នុងពេលបច្ចុប្បន្ននេះពោធិសត្វមានន័យថាជនជាមនុស្សឬជាទេវតាដែលមិនទាន់ត្រាស់ដឹងណាថាមនុស្សចឹងណាប៉ុន្តែបានដាក់ចិត្តអធិដ្ឋានរួចហើយថាអាត្មាអញនឹងក្លាយទៅជាពុទ្ធឲ្យបាននៅក្នុងពេលអនាគតតាំងចិត្តមែនមែនណាមិនលេងសើចណាមិនត្រាម៉ាលេងមួយថ្ងៃពីរណាហើយបានបំពេញនៅពុទ្ធការកធម៌ពាក្យថាពុទ្ធការកធម៌ឧទាហរណ៍ទានសិលភាវនានេខមៈបារមី10ណាតាំងចិត្តយ៉ាងបដូរផ្ដាច់ជាពិសេសនោះត្រូវបានពុទ្ធជាកទៀតថាប្រកាសជាបានសម្រេចហើយខាងមុខហើយកំពុងតែបំពេញនៅបារមី10ទៀតផងមិនមែនកាន់ដាវកាន់អាវុធទេគេឲ្យឈ្មោះថាពោធិសត្វអញ្ចឹងបានជារឿងរ៉ាវរបស់ពុទ្ធអង្គយើងក្នុងអតីតជាតិការមិនទាន់ត្រាស់ដឹងជាលើកមកការថាគតក្នុងជាតិមួយកើតជាអីកើតជាអីកើតជាអីហ្នឹងហើយគេហៅថាពោធិសត្វតើអត់ខ្ញុំដែលស្ដាប់លោកសោតទស្សជាដកអត់ដូចរឿងវេស្សន្តររឿងតាជុនោះណាក្នុងជាតិនោះហើយពោធិសត្វអញ្ចឹងព្រះអង្គយើងនោះបំពេញទានបារមីអញ្ចឹងប៉ុន្តែពោធិសត្វនៅក្នុងពុទ្ធសាសនាមហាយាននេះមិនមែនដូចពោធិសត្វក្នុងច្បាប់ដើមទេគេបំលែងប៉ុន្តែក៏មានន័យមានតម្លៃរបស់គេដែរអាត្មាលើកឧទាហរណ៍ថាមនុស្សនៅរស់សោះសោះហ្នឹងដោយវិបត្តិជ័យប្រហែលទី7ហ្នឹងព្រះអង្គនៅរស់សម័យនោះចង់និយាយសម័យនោះឥឡូវឧទាហរណ៍ថាបើព្រះអង្គនៅរស់ឥឡូវនេះចុះកំពុងក្រងរាជអញ្ចឹងតើគេអាចលើកព្រះអង្គជាពោធិសត្វបានអត់ពាក្យថាពោធិសត្វនឹងចង់និយាយថាជននឹងរងតែពីព្រះចុះមកទេជននឹងមានតម្លៃរងតែពីព្រះអញ្ចឹងហ្មងដៃស្ដាំដៃឆ្វេងព្រះហ្មងហើយមិនមានមួយពីរណាមានច្រើនមានថ្នាក់ខ្ពស់ថ្នាក់ទាបរបស់គេទៀតជនដែលគេចាត់ទុកថាល្អឯករងពីព្រះចុះមកសេនារបស់ព្រះប្រើពាក្យអញ្ចឹងទៅដូចរឿងចិនសេនាព្រះសេនាព្រះបើនៅក្នុងសាសនាដទៃវាដូចគេហៅពាក្យថាជាការីអ្នករងពីមេដើមរបស់គេនឹងយកសាសនាគេទៅផ្សាយទៅបន្តវេនដល់បរិស័ទជាន់ក្រោយហៅជាការីគេតែយើងគ្មានពាក្យជាការីអីទេមានពាក្យនេះកងវិលគ្រូកងវិលអីទេយើងមានតែពាក្យថាពោធិសត្វឬក៏ពុទ្ធធាង្គលអាត្មាមិនទាន់និយាយបានមិនទាន់និយាយពីពុទ្ធធាង្គលណាឥឡូវនិយាយតែពោធិសត្វមួយចាំបញ្យល់ពុទ្ធធាង្គលផ្សេងទៀតពោធិសត្វនៅក្នុងពុទ្ធសាសនាមហាយានមិនមែនជនឯណាដតីក្នុងអតីតជាតិទេសូម្បីតែមនុស្សរស់ឃើញបានផ្ទាល់ភ្នែកដោយព្រះបាទជ័យវរ្ម័នទី7នៅក្នុងពេលនោះមហាជនទាំងឡាយទុកព្រះអង្គជាពោធិសត្វមួយអង្គហើយជាពោធិសត្វជាន់ខ្ពស់ទៀតផងញោមមានដឹងទេ មហាជននៅក្នុងសម័យព្រះបាទជ័យវរ្ម័នទី7គេទៅគោរពព្រះបាទជ័យវរ្ម័នទី7ក្នុងនាមជាព្រះរាជាផងព្រះអង្គជាអាទិទេពផងអាទិទេវៈជាព្រះក្នុងចិត្តរបស់ពួកគេផងដល់ពេលគេធ្វើរូបគេធ្វើរូបព្រះអង្គហ្នឹងដូចព្រះយើងគោរពអញ្ចឹងបើខ្ញុំគិតតាមហេតុផលដូនតាការធ្វើបែបនោះត្រូវខុសនៅពេលដែលជនណាមួយល្អឯកសូម្បីតែអ្នកកាន់ដាវការពារនគរអ្នកជាហេរ៉ូការពារនគរអ្នកយកជីវិតជាដើមទុនដើម្បីគេធ្វើតួនាទីបង្រៀនផងចិញ្ចឹមផងមើលថែផងគ្រប់គ្រងផងដឹកនាំផងបញ្យលផងឲ្យសុភមង្គលផងជាបាលតាំងពីរោគឡើងបាទជីម៉ានទី7ហើយនឹងប្រពន្ធរបស់ព្រះអង្គភរិយាបង្កើតវត្តបង្កើតអារាមមណ្ឌលសាសនាបង្កើតមន្ទីរពេទ្យសាលារៀនបង្រៀនតាំងពីសាសនាបង្កើតតាំងពីពេទ្យរ៉ាប់រងសុខទុក្ខអ្នកនគរសពគ្រប់តិចបរាយទឹកបលាយទឹកធ្វើស្រែឲ្យខ្ញុំគិតមើលសុខទុក្ខទាំងប្រមាណហ្នឹងព្រះអង្គយកមករ៉ាប់រងរហូតដល់កើតជាពាក្យក្នុងចិត្តរបស់ព្រះអង្គមួយណាពាក្យប្រចាំចិត្តថាបើសុខរបស់អ្នកនគរគឺជាសុខរបស់អ្នកនគរអាចមិនមែនជាសុខរបស់អាត្មាអញទេប៉ុន្តែបើក្តីទុក្ខនេះជាក្តីទុក្ខកើតដល់អ្នកនគរគឺជាទុក្ខរបស់អាត្មាអញដែរផ្ទុយមកវិញបើអញកើតទុក្ខអាចមិនមែនជាទុក្ខរបស់ពលរដ្ឋទេណាអញកើតទុក្ខអញមានឯងអញឲ្យពលរដ្ឋទោះត្រូវណាតែបើទុក្ខរបស់ពលរដ្ឋគឺប្រមូលយកមកមានតែព្រះទេដែលគិតបែបនោះហ្នឹងញោមមនុស្សសាមញ្ញទូទៅណាដែលគេគិតអញ្ចឹងដូចយើងរាល់គ្នាយើងគិតត្រឹមហើយណាត្រឹមគ្រួសារយើងអើឲ្យតែជាបងប្អូនអញកូនចៅអញអញទោះត្រូវម៉ែឪគិតអញ្ចឹងអាចចុះអ្នកភូមិទាំងមូលយើងបាក់គិតអញ្ចឹងអត់គឺយើងមានព្រះណាយើងទៅតែក្រុមគ្នាយើងតែមែនអត់ក្នុងរង្វង់សាច់ញាតិក្នុងរង្វង់ក្រុមហ៊ុនក្នុងរង្វង់មិត្តសម្លាញ់ពួកគណៈគ្នាឯងជាពិសេសគឺញាតិជាប់ឈាមខ្លះក៏វត្តចោលតាំងពីញាតិផងចុះជនបែបណាទៅដែលដើរប្រមូលយកក្តីទុករបស់គេមកដាក់ខ្លួនទាំងអស់ខ្លួនឯងជាអ្នកទោសត្រូវមានតែព្រះទេដែលគិតអញ្ចឹងគេលើកព្រះបាទជ័យវរ្ម័នទី7ព្រះអង្គជាព្រះអ្នកខ្ពង់ខ្ពស់បំផុតនៅក្នុងត្រៃភពអវលោកេស្វរៈភាសាក្រៃលែងខ្ពស់អស់ក្នុងវងមនុស្សមិនមែនយកទៅធៀបជាមួយពុទ្ធសមណគោតមអីទេក៏មិនបានតាំងខ្លួនធៀបជាមួយនឹងព្រះវិស្ណុព្រះនរាយណ៍ព្រះអិនអីដែរប៉ុន្តែព្រះអង្គនៅក្នុងចំណោមណាទុកថាខ្ពស់ជាងគេហើយកត្តាដែលខ្ពស់បំផុតនឹងយើងមើលពីផ្លូវចិត្តរបស់ព្រះអង្គមួយទៅកុំទាន់មើលពីអីមិនទាន់មើលពីសកម្មភាពមើលពីការតាំងចិត្តខ្ញុំទាន់អត់គេក៏ធ្វើបដិមាតំណាងគោរពអញ្ចឹងពិសេសពិសាបដិមាហ្នឹងមុខដបងហ្នឹងគឺមុខព្រះបាទជ័យវរ្ម័នទី7មកបើញោមណាកើតមិនទាន់ណាសម័យនោះប្រហែលកើតទាន់មិនគេធ្វើមុខណាមុខមិនគឺយកព្រះអង្គប្រហែលជាធាត់ហ្នឹងឯងមុខរឿងមូលប្រភពរឿងធំពេញអញ្ចឹងមិនឆ្ងាយពីនោះប្រហែលទេពួកគេកើតបដិមាហ្នឹងគេធ្វើតាំងពីបសល់មកតាំងពីសម័យនោះមកតែមើលបដិមាចាស់ណាប្រហែលជាអញ្ចឹងហើយប្រភពអញឹមស្មើអញ្ចឹងបើញោមណាចង់ឃើញមុខបាទជ័យវរ្ម័នទី7ទៅមើលតាមសិលាទៅមើលតាមរូបសំណាក់ទៅមើលប្រាសាទបាយ័នទៅមុខព្រំនោះហើយមុខព្រះអង្គនោះខ្ញុំមិនឃើញសាច់រឿងមួយរឿងដែលគេលេងនៅក្នុងសម័យសង្គមរាជនិយមទេពីអ្នកប្រុសស្រីគេទៅរៀបរាប់គ្នាថាប្រភពនេះអវលោកេស្វរៈនេះគឺជាប្រភពរបស់ព្រះបាទជ័យវរ្ម័នទី7នេះឯងមិនមែនអ្វីដទៃទេហើយមិនមែនតែតំណងមួយណាចុះអីផ្សេងទៀតនោះមិនធៀងផ្សេងមានតនេះផងតនេះផងតនេះផងតំណាងអីសិតតែកញ្ចក់សិតតែកញ្ចុំសាខារចនាសម្ព័ន្ធតួអង្គសាសនារបស់គេហើយគេក្តោបទុកសម័យនោះចំណែករូបទូចទូចត្រង់ជើងហ្នឹងមិនមែនពុទ្ធសមណគោដមជើងហ្នឹងទេហើយពេលញោមមើលតែហ្នឹងមិនសួរគេសិនទៅចិត្តមិនក៏ធ្វើរូបព្រះដាក់ជាប់ជើងអញ្ចឹងអាត្មាថាញោមចុះថាគាត់មិនបានតាមដានគាត់បញ្ញាប់ខឹងលោកធម្មកថាខ្លះហើយទៅស្អីដែរណានៃមិនសមទេស្អីណាអីលោកនឹងបានចាប់ឲ្យឆ្លោះជាមួយបាទទីបានទី7មែនតែបើចង់ឆ្លោះក៏បានដែរអាត្មាមិនហាមទេបើចង់ឆ្លោះណាប៉ុន្តែកុំឆ្លោះជាមួយឥឡូវណាឆ្លោះអីមួយជាងជាមួយក្រសួងគាត់ដឹងអីគាត់ធ្វើតំណាងចេញពីសារមន្ទីរមកតា គាត់ថាមួយពណ៌ស្អាប់មួយពណ៌សថ្មីចាស់តែប៉ុណ្ណទៅឆ្លោះមួយបាត់ជាម៉ានទី7នោះហើយព្រះអង្គធ្វើបដិមាអញ្ចឹងអញ្ចឹងខ្ញុំគុំទៅនេះណាមិនមែនជាការប្រមាថដល់ពុទ្ធអង្គយើងអីទេតោះតែមនុស្សសម័យនោះគេគោរពព្រះដែរទៅគាត់តែគេរៀបពោធិសត្វតួអង្គទូចទូចនោះតំណាងទាំងស្រីទាំងប្រុសតំណាងអីតំណាងអីទោះបីគេហៅថាពុទ្ធអីចឹងក៏ដោយឧទាហរណ៍តួរូបទូចទូចហ្នឹងគេហៅថាពុទ្ធអមិតាភៈអីចឹងមិនមែនពុទ្ធសមណៈគោដមអីយើងទេប៉ុន្តែគេហៅអញ្ចឹងបើហៅឲ្យចំរបស់គេហ្នឹងគឺពោធិសត្វទេពោធិសត្វ1 2 3 4 5ឈ្មោះគេច្រើនបែបណាស់ហើយគេមានមុខងារផ្សេងផ្សេងគ្នាហើយពោធិសត្វណាខ្ពស់ជាងគេមកអស់ខ្ញុំឃើញពភៈបាទជាម៉ានទី7ទៅនៅលើគេធ្វើជាមុខចឹងមកអញ្ចឹងអាត្មាគ្រាន់ចង់និយាយខ្លីមិនមែនពុទ្ធសមណៈគោដមយើងអ្នករួចផុតចាក់កិលេសជាទីគោរពរបស់យើងរាល់គ្នាខ្ពស់អស់ត្រៃភពនោះទៅនៅចុងជើងទេមិនមែនទេបញ្ញាប់តែខឹងអញ្ចឹងមិនសួរគេសិនហើយក៏មិនមែនព្រមមាញ់ដែរអ្នកខ្លះទៅចេញយោបល់ទៅពីទៅពីថាងគេដូនតាពីដើមគេសង្យោគ្នាសាមគ្គីអាត្មាថាសាមគ្គីមិនជាសាមគ្គីនេះអាមិនដឹងខុសមិនដឹងត្រូវចេះច្បល់ចូលនេះកុំថាសាមគ្គីមែនទេឯងឈួតតែដឹងសាមគ្គីអីអញ្ចឹងមិនមែនព្រមមាញ់បូមមួយពុតទេបើព្រមមាញ់បូមពុតវាកើតទៅជាងល់វាគេយកពុតដាក់ចុងជើងអញ្ចឹងវាទៅចុងទៀតមិនមែនជាការរួមបញ្ចូលគ្នារបស់ព្រមមាញ់និងពុតអីទេចេះតែនិយាយទៅពីទៅពីអញ្ចឹងពុទ្ធសាសនាមហាយានទេចំណែករូបបដិមាព្រះវិស្ណុនោះផ្សេងគាត់ថាវាស្តៀងដែរចង្អេចងាងកាន់អីដូចគ្នាអញ្ចឹងប៉ុន្តែគេមានស្អីផ្សេងគ្នាតាគាត់ថាយើងមិនតាមមើលសិនណាខ្ញុំក៏ទៅចិត្តអីឃើញអើយតវ៉ាគ្នាឡើងពេញទឹកពេញដីអាត្មាពីដើមអាសាលោកមាត់ដែររឿងអញ្ចឹងតែក្រោយមកប្រហែលជាយើងចាស់ហើយហ្នឹងកាលនៅក្មេងឲ្យតែមានរឿងអីលើ Facebook ដល់លោកមាត់ទៅឥឡូវចូលដល់វ័យចាស់ទៅដូចថាវាមិនសូវមានកម្លាំងនិយាយក៏ម្លងទៅអាត្មាថាមិននិយាយទេរឿងហ្នឹងតាមពិតមិនចង់ឲ្យវែងឆ្ងាយតែកាលណាយើងទាញវាលើ Facebook វាចេះមានការឆ្លើយឆ្លងគ្នាវែងទៀតប៉ុន្តែដល់យមសួរទៅហើយក៏ឆ្លើយទៅយមសួរផ្ទាល់ទៅហើយក៏និយាយពីម៉ាត់ទៅអាត្មាចង់និយាយទៅរឿងព្រំដែនទេអញ្ចឹងខ្ញុំកុំច្រឡំណាឯចំណែកពាក្យថាពុទ្ធាំងករៈពុទ្ធាំងកុលពុទ្ធាំងកយើងអានអក្សររដូចអក្សរលោពុទ្ធាំងកុលណាពុទ្ធាំងករៈហ្នឹងគឺអញ្ចេះបើប្រែទៅថាអ្នកជាពូជពងអ្នកជាពន្លករបស់ពុទ្ធមានន័យថាបុគ្គលម្នាក់ហ្នឹងពេញបារមីហ្នឹងក៏ក្រាស់កែដូចហើយហើយទៀងទាត់ថានឹងត្រាស់ដឹងត្រូវបានពុទ្ធជាកច្រើនអង្គហើយដូចក្នុងសម័យពុទ្ធសមណៈគោដមព្រះអង្គយើងអញ្ចឹងនៅក្នុងសម័យនោះក៏មានអ្នកដែលកើតទាន់សម័យព្រះមិនបានត្រាស់ដឹងអីទេស្ដាប់ធម៌ស្ដាប់អីចឹងបួសជាភិក្ខុអីក៏មានដែរជាបាសកបាសិកាក៏មានដែរប៉ុន្តែគាត់ត្រូវស្លាប់កើតតទៀតហើយនឹងកើតទៅជាពុទ្ធក្នុងពេលអនាគតពុទ្ធអង្គយើងក៏បានហៅជននឹងថាជាពុទ្ធធាំងកុលអាត្មាលើករឿងរ៉ាវលោមអង្គនោះឈ្មោះអចិតៈអចិតៈភិក្ខុទៅសេមើលលោកប្អូនទៅសេពាក្យអចិតៈតិចមើលអចូលដាក់ស្អែកនឹងតអចិតៈភិក្ខុអចិតៈភិក្ខុហ្នឹងបានបួសដែរនៅក្នុងសម័យព្រះហ្នឹងនៅក្នុងសម័យមួយមានមូលហេតុព្រះសម្ពុទ្ធក៏ប្រកាសថាអចិតៈភិក្ខុហ្នឹងនឹងបានត្រាស់ដឹងជាពុទ្ធនាពេលអនាគតប៉ុន្តែមិនមែនសម័យព្រះអង្គហ្នឹងទេបានបួសដែរណាបួសជាភិក្ខុអីចឹងដែរខ្លួនលោកដឹងខ្លួនទេប៉ុន្តែពុទ្ធព្យាករប្រាប់ថានឹងត្រាស់ដឹងខាងមុខហើយមានច្រើនអ្នកទៀតមិនមែនតែអចិតភិក្ខុនឹងមួយទេផ្សេងផ្សេងទៀតអានេះគេហៅពុទ្ធធាំងកុលខ្ញុំអ្នកដែលជាពន្លកតទៅដូចក្របពូជយើងចាំទុកមួយនេះដើមពុទ្ធអង្គយើងដូចដើមស្វាយចឹងអានេះដូចក្របស្វាយត្រៀមដាំខាងមុខទៀតគាត់ថាមិនតាន់គ្រប់អចិតភិក្ខុឃើញទេនឹងគេហៅពុទ្ធាំងកុលពុទ្ធាំងកុរៈ អឺភាសាស្តៀងនឹងដែរអត្តន័យស្តៀងនឹងដែរដែលសាសនាដទៃគេប្រើដែរបើថាតែអ្នកមានណាបន្តមួយជាអាចារ្យធំជាគ្រូធំបន្ទាប់ពីព្រះដើមរបស់គេមកគេហៅព្យាការីអ្នកចែកចាយសាសនាអីចឹងណាពំនាំតទៅចឹងគ្រូគង្វាលសាសនាអញ្ចឹងមកប៉ុន្តែនៅក្នុងពុទ្ធសាសនាយើងថេរវាទអត់មានប្រសល់អឺពោធិសត្វទុកអត់មានប្រសល់ថាត្រូវប្រគល់ឲ្យណានារងជួយអញ្ចឹងទេអ្នកឯងត្រូវរងជួបអញណាបន្ទាប់ពីអញតថាគតទៅគឺម្នាក់នេះពុទ្ធអង្គយើងអត់មានវិធីផ្ទេឲ្យបុគ្គលម្នាក់ដូចផ្ទេបលាំងអញ្ចឹងទេដូច្នេះណានាមួយចេញនិយាយថាអញអញ្ចឹងខ្ញុំកុំច្រឡំណានៅក្នុងពុទ្ធសាសនាយើងនឹងព្រះអង្គអត់បានរ៉ាប់រងថាណានាមួយអ្នកតថាគតផ្ទេឲ្យនៅហ្នឹងតទៅណាតពីអញបន្ទាប់ពីហ្នឹងទៅគឺម្នាក់នេះផ្ទេឲ្យអញ្ចឹងអត់មានទេឲ្យតែផុសមកគឺបោកហើយព្រោះពុទ្ធអត់រ៉ាប់រងអញ្ចឹងទេក្នុងសាសនាយើងអត់មានរ៉ាប់រងអញ្ចឹងទេព្រះអង្គគាត់ប្រសល់ទុកថាអ្នកមេរៀននេះជាគ្រូហើយអ្នកទាំងអស់គ្នាមាន4ក្រុមភិក្ខុភិក្ខុនីបាសកបាសិកាជាអ្នកមានឋានៈស្មើគ្នាស្មើក្នុងទីនោះចង់និយាយថាអាចយកទៅអនុវត្តបានដូចគ្នាហើយគោរពគ្នាក្នុងនាមជាបងប្អូនតាមវ័យតាមគុណសម្បត្តិគុណធម៌ឧបការៈអញ្ចឹងទៅបើក្នុងចង្កោមពោះអ្នករាល់គ្នាហ្នឹងក៏ត្រូវចែកទៀតបើណានាមានគុណក្នុងការបង្រៀនក៏ហៅថាគ្រូទៅអញ្ចឹងបានក្នុងចំណោមវិខុហ្នឹងណានាចាស់ភាសាជាងបង្រៀនដល់អ្នកផ្សេងពំពោះគេហៅថាអាចារ្យឬឧបជាអញ្ចឹងមកដល់បានទេខ្ញុំចំណែកភិក្ខុសាមណេរហ្នឹងដើរតួមកនេះនាទីមកតង់ទៀតបង្រៀនអ្នកស្រុកក៏คล้ายទៅជាគ្រូរបស់អ្នកស្រុកអីចឹងមកហើយក្នុងអ្នកស្រុកដូចគ្នានឹងបើគាត់ចាស់ទុំគាត់ចេះដឹងក្នុងនាមថាអ្នកគ្រាន់បើមុនហ្នឹងទៅណែនាំទៅបញ្យលអ្នកផ្សេងហ្នឹងទៅក៏คล้ายទៅជាគ្រូអាចារ្យលោកគ្រូធម្មាអាចារ្យរបស់បរិស័ទដូចគ្នាចឹងមកប៉ុន្តែត្រូវដឹងថាពុទ្ធសាសនាយើងអត់មានរបៀបនៃការប្រគល់អ្វីទាំងស្រុងបន្តវេនឲ្យព្យាការីឲ្យគ្រូគង្វាលឲ្យអវតារឲ្យអ្នកនេះនេះនោះតំណាងទេពួកណាអើតក្បាលមកចេញមកអញ្ចឹងគឺបោកហើយអញរងពីព្រះព្រះបន្តវេនមកសពុតសៃប្រសាទចេញពីពេទ្យមកពេទ្យដារោឲ្យលេបថ្នាំរងតាន់ឃើញក៏ដើរនិយាយអញ្ចឹងទៅចាប់ជាតិចូលជាតិសន្ធិដ្ឋចុះមកពាក់កណ្ដាលទីហ្នឹងសត្វតបោកទាំងអស់យកលំអិតគប់វាពុទ្ធសាសនាយើងអត់មានគោលការណ៍បែបនោះទេញោមតន់ដែរពុទ្ធសាសនាយើងមានលក្ខណៈប្រជាធិបតេយ្យមានតែគុំនេះទេដែលផ្ទេអញ្ចឹងផ្ទេនេះអំណាចនៅលើអញបន្តអញផ្ទេទៅឯងចេះតតតអញ្ចឹងអត់ទេពុទ្ធសាសនាយើងអត់បានបន្តពីព្រះមកបានដាក់ថាផ្ទេឲ្យនៅនេះនៅនោះអត់អញ្ចឹងទេណាដូច្នេះណាអើតមកថាអញអើយរងតពីព្រះតវេនមកតំណាងអីចឹងគប់ដុំអិតទៅសិតតបោកហើយតនេះខ្ញុំទៅហ្នឹងពុទ្ធសាសនាយើងបន្សល់តែមេរៀនទេបន្ទាប់មកយកទៅប្រើទៅហើយគ្រប់គ្នាតាមឋានៈតាមឧបការៈតាមវ័យអញ្ចឹងមករបៀបដូចតបពធខ្មែរអញ្ចឹងដែរអឺខ្ញុំយល់ណាពុទ្ធធាំងកគឺជាស្អីអាត្មាបានបញ្យល់ហើយឯក្នុងសាសនាដទៃក៏គេមានការប្រើពាក្យនិងអត្ថន័យស្តៀងនឹងដែរមានព្យាការីមានអីរបស់គេអញ្ចឹងអានោះរឿងរបស់គេណាក្នុងពុទ្ធសាសនាមហាយានហ្នឹងក៏យ៉ាងដែរក៏មានពោធិសត្វច្រើនបែបច្រើនយ៉ាងណាមានទាំងប្រុសមានទាំងស្រីពោធិសត្វនឹងមានដើរតួនាទីព្យាបាលរោគផ្សេងដើរតួនាទីច្បាំងការពារនគរផ្សេងសង្គ្រោះអ្នកស្រុកផ្សេងប្រោះបណៃមេត្តាផ្សេងបង្រៀនផ្សេងផ្សេងផ្សេងគ្នាអញ្ចឹងណាមុខងារគេច្រើនណាស់ដៃ4ដៃ5ដោយបាត់ជ័យម៉ាន់ទី7ព្រះអង្គដើរតួគ្រប់តែយ៉ាងមកដល់បានទេខ្ញុំអឺ ឥឡូវចេះញោមអាត្មាចង់បញ្យល់ពីរឿងហ្នឹងប៉ុណ្ណឹងចុះអាត្មានិយាយពីរឿងព្រំដែនញោមស្ដាប់ម្ដងណាតាមពិតទៅព្រំដែនហ្នឹងមិនមែនទៅនិយាយស្អីឲ្យញោមទុកចិត្តជឿអីទេអាត្មាចង់ឲ្យញោមគិតអញ្ចេះដើម្បីយល់ពីយើងមានពេលខ្លះក៏ត្រូវយល់ពីគេដែរហេតុអីបានជាអាត្មាចូលចិត្តពំនាំរឿងរបស់ស្រុកថៃមួយចំនួនឲ្យញោមបានដឹងណាព្រោះចង់ឲ្យញោមយល់ពីដំណើរដើមតងញោមកាលណាមិនយល់ពីដំណើរដើមតងទេមិនយល់ពីលទ្ធផលទេមិនយល់ខាងដើមក៏មិនយល់កណ្ដាល មិនយល់កណ្ដាលក៏មិនអាចស្ទង់ពីអនាគតខាងមុខបានដែរមិនយល់ពីផលខាងមុខទេអ្នកណាចង់យល់តែកណ្ដាលនិងខាងចុងមិនយល់ខាងដើមគឺមិនត្រូវតែមិនត្រូវតែម្ដងអាត្មាលើកទិញទួញោមស្ដាប់ណាដដែលដដែលដដែលជាដដែលរឿងស្រុកថៃដែលចេះតែមករករឿងខ្មែរណាញោមបើយើងមើលមកជ្រុងពីប្រវត្តិសាស្ត្រវាមកបែបហើយស្ដេចគេមានគំនុំជាមួយស្ដេចយើងពលរដ្ឋគេត្រូវបានបង្រៀនប្រឡប់ប្រវត្តិសាស្ត្រថាយើងធ្លាប់ជាស្អីរបស់គេថោកទាបតូចទាបយ៉ាងម៉េចគេជាម្ចាស់យើងយ៉ាងម៉េចអានឹងផ្នែកប្រវត្តិសាស្ត្រក៏ជាមូលហេតុមួយជ្រុងដែលវាចូលទៅដោះដាំក្នុងចិត្តមន្ត្រីពលរដ្ឋថៃក្នុងការងើបមករករឿងខ្មែររឿងស្ដាយដីប្រវត្តិសាស្ត្ររឿងខឹងចិត្តបារាំងឲ្យដីមកវិញមកខ្មែរវិញគឺរឿងពាក់ព័ន្ធលេបបានហើយរបូតទៅវិញវាដូចចោលលួចបានហើយដល់ផ្ទះគេទៅយកវិញចុងគង់តសល់ដិតដាមស្នាមអារម្មណ៍ខ្លះជាពិសេសនៅក្នុងជួរមន្ត្រីរាជការតើនេះខ្ញុំនៅក្នុងជួរមន្ត្រីរាជការអ្នកវាំងអាត្មាចង់និយាយរឿងអ្នកវាំងអ្នកវាំងម្នាក់ដែលដៃកាន់សភៅហើយសក់ត្រឹមកចេះនិយាយមួយនោះនិយាយមួយនោះមានកំណត់ចង់លេបទឹកដីខ្មែរតពីជំនាន់ឪពុករបស់ខ្លួនឯងចង់បន្តវេនឪពុកនឹងធ្វើបានម្រាច់រឿងចង់បានប្រាសាទព្រះវិហាររឿងអីនេះគាត់ធ្លាប់ចាញ់ក្តីចាញ់អីរបូតប្រាសាទព្រះវិហារទៅសម័យបាទសម័យបាទរោដំណាសេនុហើយកូនរបស់គាត់នឹងព្យាយាមមកវិញអានោះមកជ្រុងទៅណាញោមមិនអាចបដិសេធបានទេរឿងការដិតដាមហិច្ចតាវត្តសាស្ត្រហ្នឹងដល់ពេលទី2មកជ្រុងធំទៀតអានេះសំខាន់បំផុតរឿងយោធាថៃនិងអ្នករាជវាំងថៃពួកគាត់រស់នៅបានរស់នៅក្នុងជីវភាពចង់និយាយថាអាយុជីវិតរបស់យោធាថៃនិងរាជវាំងថៃនៅតែត្រូវបានទទួលស្គាល់លុះតែសាងភាពជាហេរ៉ូជាតារាបចង់និយាយថាមនុស្សយើងលុះតែគេមើលឃើញថាសំខាន់បានគេនៅតម្កើងជាពិសេសនៅក្នុងបរិបទមហាជនថៃក្នុងពេលឥឡូវនេះពួកក្មេងៗថៃនេះបើវាយល់ថាវាំងត្រឹមតែជាបន្ទុកលុយក៏ច្រើនប្រមូលទ្រព្យសម្បត្តិរួមរបស់ជាតិក៏ច្រើនពួកជួដែលបន្ទប់បដាក់ខ្លាយជាអាមាត្យខ្លាយជាយោធាឆ្វេងស្ដាំនោះចាយលុយរត់ក៏ច្រើនពុកឲ្យលុយក៏ច្រើនខូចក៏ច្រើនតែងតាំងគ្នាឯងក៏ច្រើនជាពិសេសនឹងព្យាយាមបិទសិទ្ធិពលរដ្ឋគេចង់បានត្រឡឹកឆ្នោតចង់បាននាយករដ្ឋមន្ត្រីសម័យថ្មីរបស់ពួកគេបន្តិចតិចរដ្ឋបហាផ្ដួលគេតម្លាក់សលេងគេកវត្តចោលសលេងគេខ្ញុំយល់ទេដូច្នេះដើម្បីឲ្យរាជវាំងថៃហើយនិងពួកយោធាថៃនឹងវានៅតែមានប្រសិទ្ធភាពវានៅតែធ្វើឲ្យពលរដ្ឋថៃយល់ថាអូអត់បានទេពួកនឹងសំខាន់ណាញ៉ាំងពួកនឹងត្រូវធ្វើខ្លួនដូចថ្នាំអញ្ចឹងហើយថ្នាំតកើតហើយត្រូវមានតបើឲ្យដាក់ខ្ញុំយល់ទេតម្លៃថ្នាំនៅតែគេត្រូវការលុះតែមានតបើមានតបើសិនបានមហាជនមហាជននឹងគេយល់ថាថ្នាំនឹងនៅតែត្រូវប្រើបើលែងមានតបើហ្នឹងចាំបាច់អីថ្នាំចំណាយទៅលើថ្នាំរឿងអីញោមមើលអានេះនិយាយតែមួយខ្មែរផងណាតិចតិចបករឿងមួយខ្មែរតិចតិចបករឿងមួយខ្មែរនៅក្នុងអាកាសដែលយើងវាមិនទាន់បានដោះស្រាយរឿងព្រំដែនអានឹងគឺជាមូលហេតុដែលគេបានអាកាសបកយ៉ាងបានជាពួកនឹងវាចេះតែអេងអុញអេងអុញដឹងដែរថាជាមិនរួចទេពីការដោះស្រាយរឿងព្រំដែនតាមច្បាប់ត្រឡប់មួយខ្មែរហ្នឹងប៉ុន្តែអេងអុញអេងអុញបករឿងពជាពេលប្អូសពេលដើម្បីតែកិច្ចប្រជុំតំណាក់កាលក៏ប្អូសពេលលើកទៅលើកមកបន្តិចតិចមូលហេតុខាងនោះមិនទាន់បោះឆ្នោតហើយបន្តិចតិចរដ្ឋាភិបាលមិនទាន់រៀបចំស្រួលបន្តិចតិចហ្នឹងនីតិវិធីមិនទាន់ដំណើរទេសម្បីពជាពេលបានមកទឹកក៏វាពជាដែរហើយវាធ្វើបែបហ្នឹងរាប់សិបឆ្នាំមកហើយដូច្នេះរឿងចង់ដោះស្រាយព្រំដែនមួយថៃនេះមិនមែនរឿងងាយទេព្រោះព្រំដែនវាជាប់គ្នាពីរនាក់មិនមែនដោះតែមួយខាងឯងបានណាបើមិនទៅទាំងពីរនាក់វាអត់កើតដូចយើងកាន់បនងសងខាងអញ្ចឹងមួយចេះតែខំដើរទៅទៀតចេះបន្ទន់ជង្គង់មិនចង់ដើរអញ្ចឹងដល់ពេលអញ្ចឹងមិនអូសគ្នាមិនទៅមុខឯណាគណៈកម្មការព្រំដែនចម្រុះ JBC វាធ្វើការរួមគ្នាសម្រាប់តែឯងមិនកើតទេប៉ុន្តែមួយខាងទៀតវាចេះតែបករឿងពជាពេលប្អូសពេលលើកពេលប្រខូចស្ថានភាពមើលតែរដ្ឋាភិបាលណាឡើងមករៀងក្រាន់បើទៅរៀងស្រួលធ្វើការជាមួយខ្មែរទៅ រកកំហុសចាប់ទោសទៅផ្ដួលពលរដ្ឋាភិបាលនោះចោលទៅរដ្ឋប្រហារណាឯនេះក៏ខូចកិច្ចការមួយក្នុងផ្ទះមកពេលអញ្ចឹងមករងចាំរដ្ឋាភិបាលនឹងរៀបចំស្រួលឡើងវិញត្រឹមត្រូវឡើងវិញជាមួយគ្នានឹងស៊ីពេល1ឆ្នាំ2ឆ្នាំមើលតែធ្វើការមួយខ្មែរបោះបកគោលបដោះសនឬក៏តាមពិនិត្យបកគោលព្រមព្រៀងឯកភាពគ្នាបានមិនតិចតួចមកទៀតណាកិច្ចការព្រំដែនខ្មែរថៃអញ្ចឹងដំណើរលឿនជាងគេនៅក្នុងសម័យថាក់ស៊ីនពូថាក់ស៊ីនគាត់ត្រូវជាមួយនឹងមេដឹកនាំខ្មែរនេះហើយគាត់មិនមែនខ្សែរាជវង្សទេគាត់មិនត្រូវមួយរាជវង្សណាសមិទ្ធផលឬថាលទ្ធផលផ្លែផ្កាទៅមុខលឿនរវាងគណៈកម្មការព្រំដែនមានសម័យយើងជាមួយថាក់ស៊ីនទេឥឡូវថាក់ស៊ីនគេកំចាត់តែបាត់ហើយឃើញអត់ខ្ញុំត្រូវតែយល់អាហ្នឹងហើយដែលអាត្មាទៅនិយាយរឿងហ្នឹងវិញតើជារឿងអត់បានការមែនទេបើខ្ញុំខ្ជិលស្ដាប់វែងវែងទេខ្ញុំមិនយល់ទេត្រូវយល់ពីដំណើរវាអញ្ចឹងបានញោមមកយល់ពីដំណើររដ្ឋាភិបាលកម្ពុជានេះថាបានតបមួយគេបែបអើយដូចតែសក់ខ្លាច់ស្កូតអញ្ចឹងណាដូចឡានថ្មីមួយបើខ្លាច់ត្រូវខ្យល់បជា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 មានបកពីស្រោមបើញោមមិនយល់ខាងដើមទេញោមមិនយល់ពីរឿងអស់ហ្នឹងទេហើយក៏មិនអាចប្រមាលពីអនាគតយល់ពីផលអនាគតដែរក៏មិនដឹងថាគេធ្វើស្អីដែរចេះតែមួយយ៉ាងគាត់ទៅចិត្តជាមួយនឹងភ្នែករស់ណាឲ្យបើឃើញអញ្ចឹងមិនទៅចិត្តវាអត់បញ្ហាទេអាត្មាមិនដែលបន្ទោសទេថាពលរដ្ឋទៅចិត្តអន់ចិត្តសពូនចិត្តខឹងអីនោះវាខុសវាមិនខុសទេប៉ុន្តែដែលបញ្ហាត្រង់ថាក្នុងគណៈដែលគាត់ទៅចិត្តមិនទាន់បានដោះស្រាយឲ្យគាត់នោះណាវាមានអាក្រមចាក់រុកហ្នឹងវាចូលឆ្លៀតឱកាសពេលហ្នឹងទៀតឆ្លៀតយកវិជាប្រៃរបស់វាហ្នឹងអានេះដឹកនាំកើតទេឃើញទេបើបន្តទៀតមិនកើតទេអញនេះតែស្អីឲ្យបិទ Facebook ដេកទៅនៅស្រុកក្រៅណានឹងប្រហែលក្បាលនៅក្នុងខ្មែរនេះអាហ្នឹងជួយបែកថែមជួយឆ្លៀតឱកាសពេលហ្នឹងនេះបញ្ហានៅត្រង់ហ្នឹងឥឡូវនិយាយត្រឡប់វិញពួកថៃនោះណាញោមរស់នៅតតែមានសង្គ្រាមបានយោធារស់កើតបើអស់សង្គ្រាមវារស់ទៅអីនៅក្នុងស្រុកថៃគេមានពាក្យស្លោកមួយដែលគេនិយមប្រើបំផុតគេសួរថាតើយោធាបង្កើតមកដើម្បីអីដែលគេថាអញ្ចឹងណាដែលពលរដ្ឋប្រឆាំងរាជវាំងនឹងថាអញ្ចឹងមកពីគេឃើញយោធាវាខ្ជះខ្ចាយលុយវារក្សាអំណាចឲ្យតែពួកវាំងវាចាំតែបែងជើងរដ្ឋាភិបាលស្របច្បាប់ដល់ពេលចេះតែលូកទៅក្នុងនយោបាយគេអញ្ចឹងគេក៏តាំងសំណួរថាយោធាមានដើម្បីអីទីមួយចាយលុយខ្ជះខ្ជាយពុកអត់លួយគ្រាន់តែលៀនវាយកូនគោលវិញចង់20000ហិកតាទ្រព្យសម្បត្តិម្នាក់ម្នាក់កាន់ដីស្រែចំការទ្រព្យស្ដេចថៃណាហើយនឹងចែកឲ្យដៃជើងឆ្វេងស្ដាំទាហានបូមពីពលរដ្ឋថៃកាន់ទ្រព្យសម្បត្តិថៃមិនដាល់ស្ដេចទាំងអស់មានស្ដេចថៃមានជាងគេវាមិនមែនមានដោយសារវារកស៊ីទេវាយករបស់ប្រទេសមកហើយវាមិនចង់ទៅណាទេវាចង់តែមានឥទ្ធិពលតរហូតដល់ពេលយើងក៏ត្រូវតែចាំពួកកាន់កាភ្លើងហ្នឹងហើយហើយពួកហ្នឹងវាត្រូវតែជោមជ្រែងស្ដេចវិញបើមិនឆ្នោះក៏រស់មិនបានដែរញោមដឹងហើយដើម្បីយើងរស់ជាភាពជាហេរ៉ូបានរហូតយើងខ្លាចជាឆ្នាំបានរហូតបន្ទាប់មានតបៅហើយធ្វើម៉េចទៅឲ្យមានតបៅទី1ក្នុងស្រុកថៃអារឿង3ខេត្តដែលចំណាំតែមានរឿងដាក់គ្រាប់បែកណាយៈឡានរាធិវ៉ាបត្តនីអាទល់ដែងហៅផាកតាយរបស់វានោះអាត្មាធ្លាប់ទៅនៅរៀនបាលីរៀនក្បែរខេត្តនោះតែអាត្មានៅសុងខ្លាហាត់យ៉ៃទៅបិណ្ឌបាតលើគ្រាប់បែកផ្ទុះម្ដងម្កាលដែរតាអា3ខេត្តនោះណាញោមមានរឿងរហូតមានរឿងក្រុមចង់ផ្ដាច់ទឹកដីរឿងដាក់គ្រាប់បែករឿងដុតនេះផ្ទុះនេះសម្លាប់នេះសម្លាប់នោះបាញ់ទៅនេះបាញ់ទៅនោះជក់ថ្នាំស្រីបនពេស្យាចោលលួចចារកម្មប្លន់អីទាំងអស់ពលរដ្ឋថៃមួយណាក៏ដេកទិញដែរថាហេតុអីបានជាយោធាមិនចាត់ការរឿងហ្នឹងឲ្យដាច់ស្រេចតែម្ដងទៅមិនក៏មិនប្រក្រាបម្ដងឲ្យអស់ទៅញោមវាប្រក្រាបទៅអីវាត្រូវទៅទុកកន្លែងហ្នឹងដើម្បីចាំយោធាញោមយល់ត្រង់អត់វាត្រូវតែទុកតំបៅហ្នឹងដើម្បីទុកកងទ័ពពួកនោះថាបើអត់យោធាបានទេណាអត់យោធាពួកនេះផ្ដាច់ខ្លួនណាអត់យោធាឃើញអត់ភារវកម្មកើតពលរដ្ឋថៃរស់នៅក្នុងអារម្មណ៍ភ័យខ្លាចចឹងបានទទួលយកយោធាមិនអាចអត់ពួកវាំងបានទេអត់ពួកវាំង3ខេត្តហ្នឹងមានរឿងមកសួរថាម៉េចវាមិនក្រាបតែម្ដងឲ្យអស់ហ្មងទៅក្រែងមកក្រាបបានគេប្រកែប្រក្រាបហ៎ប្រក្រាបខ្មែរមិនក៏ប្រក្រាបកើតមិនក៏ជូនម្ដងឲ្យអស់ហ្មងទៅនៅលើដីខ្លួនសោះនោះយកមករសាតបៅដើម្បីត្រូវការប្រើថ្នាំ បើអស់រឿងឆ្លោះជាមួយខ្មែរយោធាថៃវានៅរស់បានដោយសារមានរឿងឲ្យធ្វើវានៅតែបើកលុយចាយវានៅតែចិញ្ចឹមគ្នាវានៅតែរក្សារាជវាំងមិនឲ្យដួលពលរាជវាំងហ្នឹងពលរដ្ឋចង់តែបដួលទេចង់តែកែរដ្ឋធម្មនុញ្ញចង់តែឲ្យចប់ហ្មងទៅអញ្ចឹងបានវាស្ទះនៅត្រង់រឿងយោធាកាន់អំណាចទេអញ្ចឹងរឿងបង្កើតតបៅដើម្បីរក្សាថ្នាំពលរដ្ឋថៃនៅតែត្រូវការថ្នាំព្រោះម៉ានេះបើតបៅវាកើតអារឿងផាត់តៃនឹងផ្សេងទៅជាមួយរឿងខ្មែរនេះទៀតទល់ដៃនឹងមិនចង់ដោះទេណាញោមវាមិនចង់ដោះស្រាយទេបើវាមកម្ដងណាវាចង់មកបែបក្បាច់ព្រៃព្រោះវាយល់ថាវាធំជាងខ្មែរវាទ្របច្រើនជាងវាតបទោះបីវាងាប់អស់10000នាក់ក៏វានៅមានតបទៀតដែរប្រជាពលរដ្ឋវាច្រើនណាស់ជាពិសេសវាចាប់ពួកណាដែលមិនមែនជនជាតិថៃពិតប្រាកដហ្នឹងជនជាតិភាគតិចលើដីវានោះឲ្យមកធ្វើតបឲ្យងាប់ទល់ដែនខ្មែរនេះវាមិនស្ដាយទេវានៅមានលុយចាយដូច្នេះវាចង់តែប្រើច្បាប់ព្រៃទេណាញោមមានន័យថាវាចង់បបួលខ្មែរយើងវាយទៅអះបើឯងវាយយកបានប៉ុណ្ណាឯងយកប៉ុណ្ណឹងស្អែកឯងមកវាយទៀតវាក៏ចង់ហៅយើងឲ្យទៅវាយដូចវាដែរចង់ធ្វើដូចវានោះខ្ញុំបានយើងមើលទៅវាដូចជាលមោបសង្គ្រាមណាស់ណាញោមហៅរហូតសាក់ទៅដាក់ទៅមិនហើយអីចឹងឌឺដងអីហ្នឹងសិតតែវិធីហៅគឺចង់ឲ្យយើងធ្វើវិធីនោះយកព្រោះវិធីនោះទឹកដីវាដោះស្រាយទេអាត្មានិយាយប្រហែលដងហើយតែមនុស្សវាក្តៅក្រហាយវាស្ដាប់មិនយល់គិតតែខឹងថៃវាចង់ជ្រើសវិធីមិនបាច់ដោះស្រាយទឹកដីឲ្យដាច់ស្រេចទេប្រើវិធីព្រៃរៀងខ្លួនទៅខ្មែរថៃហ្នឹងយើងមកវាយគ្នាទៅបើហត់យើងជំរុំសម្រាប់សិនណាបានតាណាយើងយកទៅនោះបន្ទាប់មកយើងមកវាយទៀតវាមិនខ្លាចធ្វើទេទីមួយវាច្រើនជាងវាធំជាងទី2វាបានពញារឿងទឹកដីនឹងកុំឲ្យដោះស្រាយកើតទី3វាបានរក្សាតបៅដើម្បីចិញ្ចឹមពួកវានោះខ្ញុំយល់អត់បានរឿងឆ្លោះជាមួយខ្មែរ800គីឡូជាងហ្នឹងបើបានកុំដោះស្រាយមួយជីវិតពួករាជវាំងថាត់ងាប់ទេបើព្រំដែនខ្មែរថៃមិនបានដោះស្រាយទេដូចទុកចិញ្ចឹមវាយ៉ាងឲ្យងាប់ចឹងទុកចិញ្ចឹមពួកនោះទុកចិញ្ចឹមយាយសរិនថងនោះឲ្យមានអំណាចឃើញអត់យោធាវិញខ្មែរតែរករឿងឯងងាប់ហើយសពថ្ងៃសិតតែលៀបពណ៌ខ្មែរហ្នឹងគឺជាប្រទេសដែលគំរាមកំហែងដល់អាយុជីវិតពលរដ្ឋគេដូចថាពលរដ្ឋថៃទល់ដែននឹងដេកខ្លាចខ្មែរខ្មែរមួយថ្ងៃមួយថ្ងៃរុកចូលអូតាមតពិវារាប់រឿបប្រឆោតពិភពលោកហ្នឹងស្ដាប់មើលទៅអាក្រក់អក្រីមកថាខ្មែរយើងដូចថាពាក់ចកុំកាន់កំភ្លើងដើរចូលដីវាឆ្កឹះពលរដ្ឋវារងថ្ងៃចុះណាតែឯងនេះជាតួគំរាមកំហែងគិតមើលសួរហេតុអីបានវាខំឃោសនាឲ្យពលរដ្ឋវាមែនវាចង់គំរាមនេះអត់ពួកអញទៅអត់បានទេខ្មែរក្បួយកឯងដើម្បីគំរាមពលរដ្ឋថៃនឹងផងយកប្រជាប្រិយក្នុងរឿងនឹងផងឲ្យឈ្នះពួកប្រឆាំងក្នុងស្រុករាជវាំងនៅតែមានឥទ្ធិពលអញ្ចឹងបានមកដល់ពេលឥឡូវដូចមិនសូវប្រកែណាតាមមើលជាក់ស្ដែងដូចមិនសូវប្រកែវាច្រើនដងពេកវាសាំតប៉ែពេកវាអត់ប្រយោជន៍ពេកពលរដ្ឋថ្ងៃពលរដ្ឋថៃវាចាប់ផ្ដើមនឿយណាយវាចាប់ផ្ដើមស្គាល់ចរិតវាចាប់ផ្ដើមយល់ច្បាស់អញ្ចឹងបានទីបោះឆ្នោតអត់ជាប់ទេជាប់តែពួកក្មេងៗប្រជាធិបតេយ្យអត់ជាប់គណៈបកយោធាទេគណៈបកប្រជាជនជាប់លេខ1គណៈបកភឿថៃគណៈបកភូមិចៃថៃនេះអាភូមិចៃថៃនេះគណៈបកបអនុទេនេះខ្ញុំបានជាប់ទេនៅបាតគេគណៈបកប្រជាជនថៃនោះគណៈបករបស់ប្រជាជនអានោះជាប់ខ្ញុំគិតមើលអនុពួកយោធាខំមកបករឿងប៉ុណ្ណឹងសាងភាពជាហេរ៉ូខំស្រះបលាមិនទៅវិញខុសច្បាប់ក៏ស្រះដែរឲ្យតែបានសិនដាក់កងតន័រដោតតុងធ្វើរូបភាពសាងនេះសាងនោះប្រងយកមែនតើនេះអញ្ចឹងសុកចិត្តខុសច្បាប់ក៏បានដែរត្រូវបងឲ្យខ្មែរក៏បានដែរត្រូវខ្មែរចាប់ទោសក៏បានដែរត្រូវខ្ទាស់សិនក៏បានដែរខំធ្វើប្រព័ន្ធនងហើយស្មានតែពលរដ្ឋថៃបោះឆ្នោតឲ្យបង្ហើយក្រោយវាមិនយកទៀតវានឿយណាយរាជវាំងវាដឹងករាជវាំងថាវាគ្មានធ្វើអីកើតក្រៅតែពីរឿងចាយលុយហើយនឹងចាំបដួលសម្លេងប្រជាធិបតេយ្យកុំឲ្យអំណាចរបស់ខ្លួនដួលឯដុំកពូនអត់មានទេមានតែរឿងសាងប្រជាពិធចោតគេវាយគេយកគេឈ្មោះទៅប្រាប់វិញហើយគំរាមថានេះអត់អញអត់បានទេណាឃើញអត់ញោមខ្ញុំយល់ពីដំណើរនឹងខ្លះអត់អាត្មាតាំងជាសំណួរសួរថាបើរឿងទល់ដែរវាឆ្លោះជាមួយយើងដើម្បីតែចិញ្ចឹមគ្រួសារវាអញ្ចឹងសំណួរសួរថាទោះបីយើងមានតបខ្លាំងឬមិនខ្លាំងតើយើងគួរជាប់រ៉ាំរ៉ៃសង្គ្រាមជាមួយវាដែរទេកុំគិតរឿងឈ្នះចាញ់ណា ទោះបីខ្ញុំវាយឈ្នះក៏ដោយខ្ញុំឆ្លើយខ្ញុំកុំសពេចសពិលកំណត់កុំសពេចសពិលច្រើនពេកបើសពេចសពិលច្រើនរឿងរកការអាកាត់មិនឃើញឥឡូវអាត្មាសួរ1 2 3ទៅនោះកុំឲ្យខ្ញុំសពេចសពិលសន្មត់ណាបើញោមមានតបខ្លាំងហើយវាយឈ្នះថៃទៅចោះពាក្យថាវាយឈ្នះថៃចង់និយាយថាក្រោយវាយគ្នាពួកនោះរត់ចោលកំភ្លើងតែម្នាក់មិននៅផងគ្រប់យ៉ាងនៅទល់ដែនគឺថាយើងកាន់ទាំងអស់យើងដោតទងទាំងអស់ពួកនោះនឹងទាំងងាប់ឯណាទេបាត់អស់ហើយលែងហ៊ានមកវិញមួយឆ្នាំអាត្មាថាចឹងចឹងណាឥឡូវចាត់ទោះថាឈ្នះនៅប៉ុណ្ណឹងគេមិនហ៊ានមកអើតមើលផងតែមួយឆ្នាំហ៊ានមកផងអ่ะឥឡូវឧទាហរណ៍ថាអញ្ចឹងណាអញ្ចឹងហើយតែញោមអានដីអត់នេះយកទៅដីគិតសិនណាអ្នកខ្លះលបឆ្លើយថាបានដីនោះឆ្លើយចឹងត្រូវកញប៉ែក៏ព្រោះតែលបគិតប្តីផ្ដាស់អញ្ចឹងបាននិយាយស្ដាប់ប្រហែលណាទោះញោមវាយឈ្នះក៏ញោមបានដីនោះដែរញោមវាយឈ្នះវាក៏បានដីនោះដែរពាក្យថាមិនបានគឺថាត្រូវទៅហៅវាមកដដែលលួងវាដដែលវារត់ទៅវារត់ទៅស្រុកវាមួយឆ្នាំហ្នឹងឯងទៅលួងវាដដែលមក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  GBC មកវាស់ណាតែហ្នឹងតាមតាមស្នាមតាមกระดาษហ្នឹងបាននឹងដីឯងអញគង់តែឲ្យដីឯងដដែលគិតមើលឯងវាយវាបាក់ស្បាតប៉ុណ្ណាបង្ហើយក្រោយទៅដឹកដៃវាមកមកវាស់ដីឲ្យវាសឹងឲ្យវាឈរទៅមើលមិនបាច់ធ្វើអញវាស់ឲ្យបន្ទាប់មកឲ្យដីវាទៀតព្រោះនៅក្នុងផែនទីដីវាទៅនោះដីទៅអាត្មាចង់និយាយដីទៅណាដីទៅនោះណាឲ្យទៅតាមសន្ធិសញ្ញានុសញ្ញាទៅជប់ធ្វើម៉េចមិនប្រឹងទៅយកដីគេចឹងឯងយកកើតហើយគេធំជាងផងគេព្រមគេមិនសាររើទេអីទៅធ្វើផ្ទះទៅនោះកើតគេបាញ់ងាប់វាយឈ្នះក៏យកដីបានអាត្មាខំនិយាយប្រហែលវីដេអូហើយនិយាយដែរដែរបើស្ដាប់វាមិនកើតពួកខ្លះវាថាលោកទៅចេះដឹងអីបើឯងចេះដឹងឯងនិយាយតែស្ដាប់ផងឯងវាមិនចេះនោះបាទមិននិយាយមិនចង់និយាយនោះបាទវាមិនឃើញឯងនិយាយបាទឯងក៏មិននិយាយទៅនិយាយវាស្ដាប់វាថាលោកទៅចេះដឹងអីរឿងហ្នឹងលោកបើមិនចេះដឹងរឿងហ្នឹងចេះដឹងរឿងស្អីចេះដឹងរឿងខ្មោចព្រេជូនរឿងខ្មោចព្រេឯងស្ដាប់រាល់ថ្ងៃហ្នឹងទៅរឿងបោកតារឿងខ្មោចព្រេនោះមានប្រយោជន៍អីជូនមកទៅឲ្យមនុស្សខ្លាចទៅឲ្យមនុស្សរត់រកបូជានឹងមានប្រយោជន៍អីចង់បោកអ្នកស្រុកក៏ទៅបានដែរសិល្បៈមានប៉ុណ្្នឹងចេះដឹងប៉ុណ្្នឹងនិយាយភូតនៅស្រុកដូចជាងមែនតែនផងនេះបោកនិយាយលុយអស់ទិញឡានជេរថ្លៃបើកាត់មុខគាត់ផងដល់ពេលមកនិយាយរឿងជាតិនេះថាលោកនិយាយរឿងហ្នឹងទៅអីយាយឯងនិយាយមកអញចាំស្ដាប់តែពួកខ្ញុំម្នាក់ពីរទេអាត្មាមិនដែលទុកដៃគ្រាន់តែឃើញហើយក៏ប្រាប់ញោមញោមខ្ញុំយកឥឡូវអាត្មាខ្ញុំគិតតិចមើលខ្ញុំគិតលេងលេងតិចអូថតថាវាយឲ្យបានដីក៏ត្រូវទៅហៅថៃដែលរត់ប្រាស់ទៅស្រុកទៅបាត់នោះហើយគណៈកម្មការព្រំដែនពវានោះមកដោះស្រាយដោយតែយើងបោះបកគោបដោះសនថ្ងៃមុនហ្នឹងប្រហែលអ្នកហ្នឹងបន្ទាប់ពីវានងហើយបោះបកគោបដោះសនហើយធ្វើផែនទីបន្ទាប់មកដីណាដីនោះទាហានថៃគង់តែមកជិះលេងនៅឋាននៅក្នុងដដែលទេចុះដីវាមកវាធ្វើមិនគិតមើលអាហ្នឹងសន្មតថាយើងវាយឈ្នះឥឡូវសន្មតថាយើងវាយស្មើម្ដងណា3ណា3សន្មតណាតែលោកថានិយាយតែមួយឥឡូវ3ម្ដងណាចាំស្ដាប់សន្មតថាវាយទៅស្មើផោងទៅផោងមកម្ដងងាប់ម្ដង500មកខាងម្នាក់ក្រាំងមក500ឯង500វា500ឯង500វា500ឯង BM21 វាងាប់មកកងវាយន្តហោះ2គ្រឿងមកឯងងាប់មកកងឯងបាញ់ប្រាវទៅឆេះផ្ទះវា4 5ខ្នងផ្ទះទាហានក្បែរទល់ដែនណាប្រទីទាហានច្រឡំផ្ទះដល់ពេលវាបាញ់មកឆេះប្រទីទាហានឯង4 5ខ្នងបង្ហើយក្រោយវាយគ្នាមួយខែសោះខ្យល់ឈប់សិនបើស្មើគ្នាណាកន្លែងនោះរៀបដូចកទេលដើមឈើរកតែម្ដើមម៉ានផងបែកអស់ហើយតាំងពីបន្ទប់ទឹកគុណអាចធ្វើលេងឋានសាថ្មីសុំពេលមួយខែម្នាក់មានណាឈរកាត់ឯទងក៏មិនដោតបលាក៏មិនដាក់មកគ្នាគ្រប់កន្លែងបានដីដល់អត់ទៀតណាអត់ទៀតណាអស់ឥឡូវសន្មតមួយទៀតចង់3ជំរឿណាអស់ត្រឹម3ហ្នឹងឲ្យមាន4ទេហើយចុះបើវាយទៅចាញ់ពាក្យថាចាញ់ក្នុងទីនេះអាត្មាចង់និយាយថាវាយទៅអានោះចេះមកមកមកឯងវាយងាប់ប៉ុណ្ណាដែរប៉ុន្តែគ្នាវាច្រើនដល់ពេលយើងទាហានយើងពលីអស់ពី100ឡើងទៅមិនមែន10 20នាក់ទេឡើង100ដល់ពេលឡើង100ចាប់ដើមគិតច្រើនណាទាហានថៃអាចថាវាជួលវាយកមកពីណាក៏បានដែរវាមិនស្ដាយទេ វាមិនមែនជូនជាតិជូនជាតិថៃវាសុទ្ធទេវាជូនតែរិនជូនតែពួកការ៉ែនភូមិជូនតែពួកទល់ដែនផាក់តាយមកមិនមែនគ្នាវាផងចេះចាប់មកធ្វើសង្គ្រាមទៅដេកងាប់ពេញម្នឹងចំណែកទាហានខ្មែរបរោះម្នាក់ស្មើនឹងប្រពន្ធស្មើនឹងប្តីម្នាក់អ៊ំម្នាក់ស្មើនឹងអ៊ំយើងគ្រប់គ្នាមេងប្រុសម្នាក់ស្មើបងប្រុសគ្រប់គ្នានេះហើយឲ្យស្លាប់ឡើង100នឹងគិតបាច់ទទួលយកបានទេវាយមួយថ្ងៃឮថាបលី20នាក់10នាក់20នាក់10នាក់តែទៅរហូតទេមួយខែស្រាប់អស់1000នាក់ឧទាហរណ៍ទទួលយកបានទេបហូរឈាមគ្មានបានអីសោះក្រៅតែរឿងងាប់ទឹកដីមិនបានអីទេយើងព្រមដែរទេរដ្ឋាភិបាលឡើងថ្មីថ្មីនេះអ្នកប្តីពុនទៅដោះស្រាយមួយគ្រួសារសតថាម៉េចអស់1000នាក់នេះដើរលួងគេតាមផ្ទះអញ្ចឹងហ៎ធ្វើកើតអត់អត់ណាហ្នឹងនិយាយពីរឿងវាយចាញ់មកសងដៅយកអញ្ចឹងណាអូថាវាយចាញ់ចេះតែងាប់ទោះបីថានោះងាប់ច្រើនហើយនោះងាប់1000យើងងាប់តែ100ខូចអស់ឆេះផ្ទះអស់បែកកភ្លើងអស់អស់លុយមកណោថាអស់ក៏អស់ទៅឲ្យតែបានវាមិនបានទៀតឥឡូវធ្វើម៉េចយកទេអត់យកទេណានងហើយណាញោមដែលថៃខំសម្រុកធ្វើសង្គ្រាមឯងវាយក៏វាយហើយប៉ុន្តែចេះតែរកវិធីបញ្ចប់ខ្មែរយើងរកវិធីបញ្ចប់មុនថៃជាយាមណាស់អានោះរកវិធីរកតឯងរកវិធីបញ្ចប់សួរហេតុអីបើសួរអញ្ចឹងគោវាថាមកវាខ្លាចគេវាគិតតែប៉ុណ្្នឹងទេមិនខ្លាចគេទេគឺខ្លាចខាតស្មានបាយស្នែងឲ្យតិចណាគោវាដោះស្នែងទៅវាដោះរោគ្នាចេះវាគិតអីអត់ចេញទេអញ្ចឹងប្រាប់ថាគោមិនខ្លាចគេទេគឺវាខ្លាចខាតគោឯងខ្លាចខាតអត់ពូខ្លះហ្នឹងវាមិនយល់អញ្ចឹងមិនបានទៅលើកទឹកចិត្តកងទ័ពទៀតមិនបានទៅជួយផ្សះផ្សាជួយបញ្ចប់ជួយសង្ខេបទៀតមិនយល់ពីដំណើរហ្នឹងទៀតវាគិតតែដេកសោតថាខ្លាចគេចាញ់គេប្រមួយគេបាក់ស្បាតគេអាហ្នឹងហៅអាត្មាហៅគោឥឡូវសួរគោឯងមើលបវលស្នែកឯងតិចខ្លាចគេឬខ្លាចខាតឯងយកទៅដេកគិតណាមួយប្តីប្រពន្ធដេកគិតហ่ะទៅគោះស្នែកគ្នាណាយប់នឹងគិតខ្លាចគេឬខ្លាចខាតខ្លាចគេឬខ្លាចខាតតើវាមានប្រយោជន៍ក្នុងសង្គ្រាមនោះបើគង់ទៅហៅគ្នាមកដោះស្រាយរឿងព្រំដែនដែរនេះមួយយ៉ាងទៅអាសង្គ្រាមវាចិញ្ចឹមពួកអ្នកវាំងនោះវាមានប្រយោជន៍អីខ្មែរហ្នឹងអនាគតទៅវាអាចថាអត់មានរឿងវាយមួយយើងវាទៅវាយមួយភូមិម្ដងជាមួយការ៉ែនទៅជួយគ្រប់គ្រងរដ្ឋផ្ដាច់នោះមិនយ៉ងឲ្យទៅផាកតាយនោះទៀតហើយមានអា3កន្លែងនោះទៅចិញ្ចឹមយោធាថៃកើតនិយាយសក់ត្រឹមកកមួយហ្នឹងរស់នៅបានដោយសារកងទ័ពវាការពារហើយកងទ័ពហ្នឹងស៊ីលុយចាយចាក់ច្រាស់ផ្ដួលអំណាចយកសិទ្ធិរបស់ពលរដ្ឋថៃបានដោយសារសំអាងថាមានយោធាទើបដោះស្រាយរឿងអស់ហ្នឹងបានមានដំបៅទៅត្រូវការថ្នាំឥឡូវហ្នឹងយកខ្លួនឯងជាថ្នាំទៅបោះឆ្នោតវាយកម្ពុជាហើយឆ្លៀនពៀនកម្ពុជាហើយដល់ពេលទៅបោះឆ្នោតអាចម្ដុំគេអត់យកទៀតគិតមិនថ្នាំលេបច្រើនពេកលេបឡើងចុះប្រហែលដងហើយវាយខ្មែរនោះព្រំដែននៅតែព្រំដែនដោះស្រាយគណៈកម្មការព្រំដែនដោះស្រាយដែរសន្ធិសញ្ញាបារាំងសៀមអត់ឲ្យលាយសោះវាយតាំងពី2008មកសន្ធិសញ្ញាបារាំងសៀមអត់ឲ្យលាយទៅណាបកគលព្រំដែន73 74បកគលនៅដូចដើមដល់ម៉ោងត្រូវបោះបកគលបរោះសនបោះបកគលបរោះសនដែរឥឡូវហ្នឹងរដ្ឋមន្ត្រីការពារជាតិរបស់អនុទិនហ្នឹងឆ្លើយតបមួយកម្ពុជាឲ្យថាគេនោះក៏ចង់បញ្ញាបញ្ញាលឲ្យ GBC កើតឡើងដែរបញ្ញាប្រជុំដែរប៉ុន្តែដោយសារកំពុងតែបោះឆ្នោតមហាអំណាចជួយសកត់កណាមិនឃើញអាមេរិកជួយទេយើងខំទាញអាមេរិកផងខំទាញចិនផងតាមពិតចិនជួយអាមេរិកសម្ព័ន្ធមិត្តថៃទេណាបើសង្គ្រាមអាមេរិកធំចិនហ៊ានតែលោកដៃជួយខ្មែរហ៎អាមេរិកនឹងជួយថៃវាយតែម្ដងពិបាកចិនដូច្នេះយើងគៀងណាស់តំណមហ្មងមេដឹកនាំខ្មែរកពូលតំណមហើយមិនចេះអញញឹមក៏ត្រូវអញញឹមដែរអញញឹមមួយចិនខាត់ចិនកុំឲ្យលោកមកណា ដល់តែមែនតែអាវុធណាធំធំអញលបទិញពីឯងនោះក៏អញមិនបាញ់ដែរទៅតំណពីអាមេរិកទៀតថាយកចិត្តគេក៏បានទៅទៅអ្នកទៅដងការទូតត្រូវធ្វើយ៉ាងទៀតអាមេរិកត្រូវជាស្អីឯងសោះប្រវត្តិសាស្ត្រធ្លាប់ស្អប់គ្នាការដឹកនាំពីមុនឥឡូវទៅនិយាយមិនចាប់ដៃមិនត្រូវរើគ្នាមិនឲ្យតម្លៃអាមេរិកខ្លះឲ្យតម្លៃចិនខ្លះណាវវឯងពីរអ្នកហ្នឹងបើចូលមកក្នុងតំបន់ហ្នឹងចូលមកក្នុងន័យថាជាមេបាជួយសម្រួលណាជួយសម្រួលប្រតិបថយភាពតានតឹងនឹងជួយជំរុញការដោះស្រាយព្រំដែនឲ្យឆាប់ចប់ដើម្បីប្រយោជន៍ទាំងអស់គ្នាប៉ុន្តែកុំចូលមកដើម្បីឈរជើងមកខាងម្នាក់កាន់ជើងណាយើងខំខាត់ណាឯថៃវាអត់កាត់យ៉ងទេវាចង់ទាញមហាអំណាចឲ្យមកឈរមកខាងម្នាក់ខ្មែរយកចិនក៏បានវាយកអាមេរិកក៏បានវាយកចិនក៏បានខ្មែរយកអាមេរិកក៏បានឲ្យតែបានមកខាងម្នាក់ហើយវាយថៃវាទាញអានងចូលឯយើងទៅទប់ស្កាត់គេហ្នឹងណាមកចាប់ដៃខ្មែរខ្មែរក៏ចាប់មកដាប់ចិនខ្មែរក៏ចាប់បើចូលមកចូលក្នុងន័យមកសម្រួលគឺខ្ញុំឲ្យក្តីសំខាន់អ្នកឯងទាំងពីរហ្នឹងណាព្រមហាអំណាចហ្នឹងតែងចង់ខ្លាយជាក្តីសំខាន់របស់តំបន់មួយផ្នែករបស់វានឹងបច្ចេកគ្នាបច្ចេកគ្នាអឺរ៉ុបផ្សេងបច្ចេកគ្នានឹងអារ៉ាប់ផ្សេងបច្ចេកគ្នានឹងអាស៊ីនេះផ្សេងវាដើរតែបច្ចេកគ្នាទេមើលទៅចិនលោកទៅតាណាអាមេរិកលោកទៅតំណងមើលរុស្ស៊ីលោកទៅតាណាអាមេរិកលោកទៅតំណងវាទៅបែងជើងគ្នាគ្រប់តែកន្លែងហ្នឹងដូច្នេះបើបែងជើងគ្នានៅខ្មែរខ្មែរយល់ការមុនណាមេដឹកនាំអត់ដឹងអូអត់កើតទេព្រោះបើអញនឹងថៃនឹងវាយគ្នាហ្នឹងខ្លាយជាសង្គ្រាមអត់ចប់អត់ហើយឡើយអញ្ចឹងទប់អាមេរិកណាកុំឲ្យកាន់ជើងថៃពួកខ្ញុំឲ្យតម្លៃអាមេរិកឯងណាចិនក៏ដូចគ្នាដែរសម្ពិតមាត់មាត់ឆ្នាំដោយកុំលុកដៃចូលមកទៀតជ្រៅណាកុំបញ្ចេញខ្លួនពេកអញ្ចឹងសុំ50 50ហើយមិនមែនចោលចិនអីទេមិនមែនងាកទៅអាមេរិកអីទេច្រឡំហើយណានាគេទៅវិភាគថាខ្មែរនឹងចោលចិនងាកទៅអាមេរិកហើយអើយរាក់កាផែលមើលអញ្ចឹងខ្មែរគ្មានថ្ងៃចោលចិនទេតែក៏មិនធ្លុះអាមេរិកដែរប៉ុន្តែធ្វើតម្លៃអ្នកទាំងពីរឲ្យស្មើគ្នាដើម្បីកុំឲ្យមកគ្រប់គ្រងសង្គ្រាមឥឡូវមិនគ្រប់គ្រងសង្គ្រាមលទ្ធផលបានសម្រេចដល់ពេលគេមិនគ្រប់គ្រងសង្គ្រាមទៅជាគ្រប់គ្រងឲ្យជួយដោះស្រាយរឿងព្រំដែនអាមេរិកជួយ40ម៉ឺនដុល្លារជាងចិនក៏ជួយដែរហើយបើត្រូវការអីគេនឹងជួយថែមទៀតជួយរឿងអីជួយឲ្យខ្មែរថៃនឹងចាប់ផ្ដើមដោះស្រាយរឿងព្រំដែនដោយយន្តការទ្វេភាគីដែលធ្លាប់ធ្វើមកទៅដោះស្រាយចប់ទៅ JBC នោះបង្ហើយក្រោយឯងទាញសម្ព័ន្ធមិត្តរបស់ថៃសោះហ្នឹងឲ្យជួយគ្រប់គ្រងរឿងព្រំដែនទៀតនឹងមួយជាវិធីកាត់ចោលឲ្យយោធាថៃវាឯកាដល់ពេលអនុទិននេះក្រុមគ្នាគេនេះប្រមូលរឿងសង្គ្រាមពីស្រុកខ្មែរនេះខំធ្វើរូបភាពល្មើខ្មែរខ្មែរតររឿងណាថាបានទៅបោះឆ្នោតសិនទៅដល់អានោះវាមិនយកទៀតអាស្លឹកឆ្នោតក៏អត់យកដែរអានោះអត់យកមហាអំណាចមិនគ្រប់គ្រងសង្គ្រាមត្រូវជាគ្រប់គ្រងថាឆាប់ដោះស្រាយរឿងខ្លួនឯងទៅឯនេះខំធ្វើរឿងល្មើដាក់ខ្មែរដើម្បីបានទៅស្លឹកឆ្នោតសិនប៉ុណ្ណឹងក៏យកដែរឯនោះអត់ឲ្យទៀតវាសនារបស់សរិនថងប្រហែលជាមិនយូរទេតាមើលបើចប់រឿងជាមួយខ្មែរមានទៅដុតព្រំដែនภาคใต้ភាគ3នោះភាគខាងជាប់ម៉ាឡេនោះទៅវាយអានោះទៅដើម្បីបានហេរ៉ូទៀតបើមិនយ៉ងទេសម្រុកទៅខាងករៀងទៅទៅគ្រប់ត្រូលរត់ដាច់ចេញពីភូមិមាននោះទៅបករឿងមួយសង្គ្រាមមួយភូមិមានទៅពួកជាមួយឡើយធ្វើលេងកើតហើយវារស់ដោយសារតាវិធីហ្នឹងទេអាពួកនឹងរស់ដោយសារតាវិធីហ្នឹងទេអត់តាសង្គ្រាមលែងមានក្តីសំខាន់គេក្បត់ចោលដល់ពេលយ៉ងឲ្យបានវាចេះតែចង់ទាញសង្គ្រាមជាមួយខ្មែរហ្នឹងមិនដោះស្រាយរឿងខ្លួនឯងទេណាបើខ្មែរចង់បានមកយកវិញមកខ្ញុំដែរលឺអត់ខ្ញុំដែរឃើញអាសំនួនបត់ដៃឡើងលើភ្នំអីយ៉ាងមួយហ្នឹងបើខ្មែរចង់បានមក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 គេធ្វើដៃចឹងឲ្យធ្វើមេតបមួយបណ្ណាបណ្ណីលេលើចឹងដូចកូនក្មេងចឹងខ្មែរចង់បានមកយកមកសង្ឃថាបាញ់ផ្លោងចំអាពងបក់ដៃដាក់ពងបើធ្វើបែបនោះរឿងវាកើតវាចូលដំណើររបស់ថៃទៀតដូច្នេះបានជាយើងនេះដូចឡានទិញមកឲ្យមានបកស្រោមជិះឡានចេះតែចង់ប្រជាសង្គ្រាមចេះតែចង់ប្រជាសង្គ្រាមទោះបីត្រូវបានមើងងាយដោយត្រូវបានស្អីក៏ដែរអូយអាថៃមើងងាយមិនប្រហែលទេអាខ្មែរគ្នាឯងមើងងាយរដ្ឋាភិបាលហ្នឹងទៀតមួយទ្រាំយកទាំងអស់ពលរដ្ឋខ្លះវាមិនយល់សុខទុក្ខរឿងហ្នឹងវាដឹងតែមើងងាយពួកហ្នឹងបានដើរកេះកាយទេណាបាក់និយាយគ្នាមើងងាយហ៎ជួយមិនជួយខាងការមើងងាយប៉ោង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 ហើយជា100នាក់អីចឹងដាច់ពូជអញ្ចឹងបាក់និយាយគ្នាចឹង វាមិនជួយគ្រប់គ្រងវាមិនជួយរកវិធីវាមិនជួយលើកទឹកចិត្តវាដេករកតែកន្លែងចុច like សើចអូតែនេះល្មមសើចសើចមួយអូយស្ងាត់តែស្ងៀមឥឡូវមិនអើយសើចមួយទៅហើយវងគោគ្នាគេគេសើចតាមគ្នាអោះតនេះហ៎លើថាក្របតនេះច្រេះអើតាសើចមួយចឹងអូយតែហ៊ានហាន់លើថានោះឥឡូវរត់ចេញពីកន្លែងហ្នឹងសើចមួយតាការងារវាលើ Facebook មានតែឃើញថាតនេះគេឆោហើយឃើញអត់ឯងបានត្រឹមតែអើតែសើចមួយសើចមួយទៅពួកយ៉ាងបាក់និយាយច្រើនហើយបាច់អប់រំបាច់ណែនាំទេមានផ្ដៅវត្តយកវត្តយកហ្មងឯពួកយ៉ាងមានជួយអីទេ5ថ្ងៃក៏ដោយ21ថ្ងៃទេជួយអីចុះអត់ទេអាគេកំពុងដុតដៃដុតជើងបិទមាត់ឲ្យឈឹងបាត់មុខឲ្យឈឹងស្រាប់តែចប់រឿងនោះហើយចេញមកសិតតែសពបរោះនឹងឈឺឆ្អាលស្រុកនៅលើ Facebook ពួកចឹងសល់ពីពលពតមកអង្គការរោមឃើញមិននឹងទៅពួនតាណាមកបសល់ទៅឥឡូវទៀតបាក់នោះតាមសូវច្រើនតែដាច់ពូជយ៉ាងចឹងណាក្មេងក្រោយក្រោយវាយ៉ាងហើយណាវាក៏ឆ្លងកាត់ការរៀនសូត្រត្រួយនិយាយបន្តិចញោមអាត្មាចង់ឲ្យញោមបានយល់ពីដំណើរអញ្ចឹងទើបយល់ពីការងារដែលគេធ្វើហើយដែលបានយើងគិតសង្គ្រាមណាស់នោះបើញោមគិតក្នុងន័យផ្អាប់ស្រុកញោមក៏ផ្អាប់ទៅព្រោះស្រុកយើងវាតូចយើងគិតសង្គ្រាមអញ្ចឹងហើយយើងខ្លាចសង្គ្រាមមិនមែនខ្លាចគេតែយើងខ្លាចខាតព្រោះយើងមិនសូវមានដីស៊ីទ័ពយើងមានតែម្ដងទេមិនអាចមានជួសគ្នាច្រើនដងទេឈរជើងទៅណាឈរជើងទៅនោះកម្រមានគ្នាជួសណាព្រោះទ័ពយើងតិចប្រើសំចៃអាវុធយើងក៏មិនមែនច្រើនពេកយើងអត់មានពេលណាឆ្លុះមួយថៃទេយើងទៅកសាងស្រុកម្យ៉ាងរកប្រយោជន៍ពីសង្គ្រាមអត់បានសោះខំប្រឹងជុលពេកទៅវាបានតែល្អមើលប៉ុន្តែបានដោះស្រាយរឿងទឹកដីទេវាចូលដំណើរថៃជ្រើសខ្ញុំចង់ទៅវាយឡងវិញពេលហ្នឹងក៏បានដែរខ្ញុំសងំសងំយប់ហ្នឹងមក40កណុង40គ្រឿងទៅដាក់ទល់ដែនបាញ់តែម្ដងអានោះទប់ខ្លួនមានទាន់ទេកេះតែម្ដងអាលាយអស់ទល់ដែននោះ40គ្រឿងដាក់សារ៉េរួចអស់ហើយកេះតែមួយយំ20នាទីតិចអស់តាមទល់ដែនធ្វើចង់ក៏បានដែរប៉ិនឡងមកវិញហើយព្រំដែនបានដោះស្រាយទេចុះបើចេះតែទៅទៅសវរិចតបៅមហាអំណាចលោកដៃការពារគ្នារឿងខ្លួនសង្គ្រាមរីករាលដាលបូកជាមួយនឹងភពលោកអត់ស្ដាប់ធ្នាប់ផងអាណាដកខ្លួនចេញពីអាណាអាណារករឿងអាណាផងបានលេះនងបដ ாய் នេះរឿងមួយថៃមិនប្រកាសថាយួនមិនងើបទេមិនប្រកាសថាភូមិមាមិនងើបទេម៉ាឡេក៏មានរឿងថៃក៏មានរឿងអត់ស្រួលទេដល់ពេលចង់បានចេះតែគៀងខំអើយខំខំហ្នឹងបើខំទាញចិនឲ្យមកគ្រប់គ្រងរឿងហ្នឹងមិនសូវពិបាកទេដែលពិបាកជាងគេខំខំទាញអាមេរិកឲ្យមកគ្រប់គ្រងរឿងដោះស្រាយនេះពិបាកណាស់ពួកអាមេរិកគាត់ចាំតែមើលតែចិនខ្លាំងនៅខ្មែរហ្នឹងគាត់មកចង់ខ្លាំងអីក្នុងតំបន់ហ្នឹងញ៉ាំបានសម្រួលថ្ងៃដំបូងយកឲ្យអាមេរិកធ្វើមេហ្មងអូយមកតត្រាំសំខាន់ណាមេនាំខ្មែរយើងទៅខ្សឹបខ្សៀវគ្នាទៅនិយាយគ្នាញឹមដាក់គ្នាធ្វើដូចត្រូវមួយអាមេរិកវិញកាលអញ្ចឹងឲ្យតម្លៃអាមេរិកចិនដឹងនៅណាទេមហាមិត្តឲ្យបាច់មកទេហ្នឹងហើយកុំលុកមកទៀតសម្រួលលើកទី2ថាអាមេរិកលែងសម្រួលហើយអាចិនអញ្ចឹងណាមកឥឡូវទាំងសងខាងទាំងចិនអាមេរិកជួយលុយផងឆាប់ផ្ដើមដោះស្រាយរឿងភូមិដែនកំនៅយូរថៃនោះទាល់ផ្អកបោះឆ្នោតក៏ឯកោដល់ពេលមកព្រំដែនតំពន្ធមិត្តរុញទាំងអស់ទាំងអាស៊ានឲ្យមកដោះស្រាយមកឆាប់រកលេសពជាពេលណាក៏ត្រូវតែមកដែរអើចាំបោះឆ្នោតឲ្យសិនចាំអញជក់អាចឲ្យសិនអាអញ្ចឹងក៏បានដែរត្រូវតែមកណាព្រំដែនគឺអញ្ចឹងវាយគ្នាប៉ុណ្ណាក៏ត្រូវដោះស្រាយហើយបើដោះស្រាយដោយគណៈកម្មការព្រំដែនឯកសារមានអីមាននេះរឿងអីមិនត្រូវសាររឿងនោះប៉ុន្តែក្នុងពេលហ្នឹងយើងមានតែដេញវាណាអាត្មាក៏និយាយជាវីដេអូមួយជ្រុលជាគេបំផ្លាញយើងប៉ុណ្ណឹងយើងឲ្យទៅគេទៅទេទេមិននាំក្រុមអង្កេតការស៊ើទៅមានសិនទៅមើលសិនទៅទៅសេកសែតផ្សាយអន្តរជាតិសិនទៅចាប់បែបបត់ពីការថ្កោលទោសពីការឈ្លានពានរបស់វាសិនទៅត្រូវគិតពីរឿងប្តឹងសងសំឡងយ៉ាងម៉េចធ្វើសិនទៅឲ្យវិញទៅវិញទៅទេទេមិនខ្ញុំគេមកដុតផ្ទះយើងឈុលយើងគេដេញទេទៅវិញមិនឆេះទៅទេអត់ទេនៅមួយអាទិត្យទៀតក៏បានដែរជ្រុលជាដុតហើយកុំភ័យញោមហើយដំណាក់កាលចុងក្រោយទាំងយើងទាំងគេអាណាទៅឲ្យគេយកដីយើងយើងឈរមើលយ៉ាងរាល់ថ្ងៃមិនខ្ញុំកុំភ័យណាអូយសម័យនេះយើងដីយើងសល់តូចប៉ុណ្ណាណាទៅបដ ாய் គេយកហើយយើងឈរមើលមកយកនោះ ស្ម័គ្រចូលទ័ពញោមកំភ្លើងមានទាំងប្រុសទាំងស្រីចំណាយអស់តែកលៈលានអ្នករឿងអីមិនបានដីមកវិញត្រូវតែយកឲ្យបានដីយើងតាស្របច្បាប់ផងអីផងវាក់អីប៉ុន្តែវាមិនទាន់ដល់ដំណាក់កាលហ្នឹងទប់ចិត្តសិនកំភ្លើងគង់តែឲ្យកាន់នេះកុំទប់សិនអាត្មាធ្លាប់និយាយថាកម្លាំងបាយនៅពេលដែលគេប្រើអស់ជំរឿសបំផុតតែម្ដងទេចប់នឹងកំភៃណាគ្មានអាណាគេទៅទ្រាំមើលជិះម៉ូតូកាត់នឹងដីអញគេយកយ៉ាងរហូត100ឆ្នាំដីយ៉ាងអត់ចង់ទេកពូនដៃមានកំភ្លើងមានចំណាយទៅកន្លះលានស្ដាយអីទុកឲ្យកូនចៅនៅរស់តគង់តែបាញ់ទេប៉ុន្តែវាមិនមែនដល់ត្រូវធ្វើអញ្ចឹងឬឯងចង់ធ្វើអញ្ចឹងភ្លាមឯងធ្វើអញ្ចឹងក៏មកកថាដីដល់សាច់ទេណាអត់ទេថៃគង់តវិលមកដោះស្រាយទេដែលសំខាន់បំផុតតែញោមមានវិធីណាធ្វើឲ្យពួករាជវាំងថៃនោះលែងត្រូវបានស្វាគមន៍ជាមួយពលរដ្ឋថៃអាត្មាគិតទេណាអាត្មាចេះគិតថាបើពួកនឹងខំធ្វើប៉ុណ្ណឹងឲ្យมันជាប់ឆ្នោតគណៈបកប្រជាជនគណៈបកបោះក្មេងៗនឹងជាប់ឆ្នោតវាអាចនឹងរកវិធីបោកសលេងបញ្ចូលគ្នាឲ្យផ្ដួលគណៈបកនោះទៀតរដ្ឋប្រហារឬក៏មកសាងរឿងមួយខ្មែរនឹងមកតងទៀតដើម្បីមានលេសពជាពេលកុំឲ្យរដ្ឋាភិបាលនឹងដឹកនាំកើតខ្ញុំមកធ្វើបែបនោះវាអាចរងគ្រោះជាមួយយើងយើងអាចនឹងរងគ្រោះលំបាកដោយសារវាទៀតប៉ុន្តែវាកើតទៅជារឿងល្អមួយដែលជាការចង់បានរបស់យើងដែរគឺថាពលរដ្ឋវារឹតតលេងយកយោធាបើផ្ដួលសលេងឆ្នោតរបស់ពួកគេមួយសារនឹងទៀតពលរដ្ឋថៃរឹតតែឆ្ងាយអំពីយោធាថៃប្រជាពិធរបស់វារឹតតែប្រកបហើយញោមកុំថៃឲ្យវាជាប់ឆ្នោតទៅអញ្ចឹងកុំឲ្យវារករឿងកុំឆោតឲ្យសោះបើវាជាប់ឆ្នោតពលរដ្ឋថៃហ៊ានតែគ្រប់គ្រងវាវាឡើងរឹតមកបករឿងមួយខ្មែរឯងទៀតនៅពេលដែលវាជាប់ឆ្នោតហើយនោះរៀបចំរដ្ឋាភិបាលហើយមានកម្លាំងមករឿងទៀតវាសាងរឿងតែមួយផ្លែតហ្នឹងនិយាយក្នុងវាំងហ្នឹងសាងរឿងជន់មានតែមួយផ្លែតមករករឿងទៀតដូច្នេះអាវាមិនជាប់ឆ្នោតនោះហើយញោមជារឿងល្អក្នុងស្រុកខ្មែរអូយឯងមិនជាប់ឆ្នោតហើយខំធ្វើប៉ុណ្ណឹងមិនជាប់ឆ្នោតទេល្អណាស់ទោះបីឯងត្រូវមកទៀតក៏ដោយក៏ត្រូវតែវាយឯងទៀតនោះធ្វើម៉េចឯងមកហើយមិនត្រូវវាយប៉ុន្តែត្រូវដឹងហើយបើមកម្ដងទៀតលបួសភាសាទៀតពលរដ្ឋថៃលិតទៅឯងយកញោមវាបំផាញស្លឹកឆ្នោតគេម្ដងទៀតហើយវាមកបករឿងមួយខ្មែររត់តែខុសដកខ្លួនលេខបានទៀតរត់តែខុសមួយអាមេរិកទៀតរត់តែខុសមួយចិនទៀតអូពេលនោះយោធាឯកោនិយាយមួយក្នុងវាំងក្នុងយោធាហើយវិច្ចបបាច់រត់ដល់គ្នាហ្នឹងពួកហ្នឹងនងងៅជារឿងដែលយើងសុបិនអញ្ចឹងហើយល្អកុំជាប់ឆ្នោតត្រូវមកទៀតក៏បានមកទៀតមកទឹកទៀតលើកទី3ខ្មែរត្រៀមបុកបុកទៀតជិះមិនរួចមិនចង់ឲ្យមានទេប៉ុន្តែអ្វីដែលល្អបំផុតទៅធ្វើឲ្យពួកនឹងសាបឥឡូវសាបហើយនយោបាយបដិសេធបានទេសាបជាងមុនខំអាក្រក់ប៉ុណ្ណឹងខំល្មើសប៉ុណ្ណឹងខុសប៉ុណ្ណឹងតាន់គិតដល់រឿងផ្លាញ់ខ្មែរយ៉ាងម៉េចសងម៉េចជាប់ទោសម៉េចហ៎ប៉ុណ្ណឹងហើយមិនបានលឹកឆ្នោតទៀតសប្ងៃក្រុមនេះគេអាត្មាតាមមើលគេគេជួយឃោសនាគ្នាគេនេះនោះថាអូបើឲ្យអនុទិននៅតែជាប់ទៀតកូនចៅគេណាគាត់จะឈ្នះខ្មែរ100%វាទៅចិញ្ចឹងទៅដូចថាខ្មែរទៅរករឿងវាអញ្ចឹងប៉ុណ្ណឹងហើយនៅតែជាប់ឆ្នោតទៀតអាខ្លះហ្នឹងខំកើតពាក្យឃោសនាប្រជាពលរដ្ឋថាបើជាប់ឆ្នោតហ្នឹងហ៊ុនសែននៅទេខ្មែរហ្នឹងលែងមានហ៊ុនសែនវាទៅអញ្ចឹងវិញទិញលុយក្លេអ4 10 20គ្រាប់ទុកខ្លះថាយកសៀមរាបវិញប៉ុណ្ណឹងហើយនៅតែពលរដ្ឋឲ្យអាចទៀតអាត្មាធ្លាប់បញ្យល់ញោមឲ្យថាពលរដ្ឋថៃវាគាំទ្របែបបដោះបដៃទេបើឯងវាយឈ្នះខ្មែរឲ្យវាយទៅអញស្អប់ខ្មែរដែរវាយចុះប៉ុន្តែឲ្យយកធ្វើមេដឹកនាំយកទេអត់ទេណាមកវាអត់យកទេអត់ទេទៅឆ្លោះមួយខ្មែរប្រខូចទ្រពងាប់តាហ៊ានជាប់ទោសប៉ុណ្ណឹងមិនបានដោះស្រាយដីផងមកវិញមកចង់ធ្វើមេដឹកនាំស្អីអត់ទេអត់យកទេពលរដ្ឋថៃវាគាំទ្រវាអញ្ចឹងទៅខ្ញុំឃើញលទ្ធផលក្នុងពេលឥឡូវហ្នឹងទាំងថៃទាំងចិនចេញមុខជំរុញរឿងដោះស្រាយរឿងព្រំដែននៅតែថៃនឹងរារែករារែកឥឡូវសុំហេតុតែមួយយ៉ាងឯងរៀបចំបោះឆ្នោតឲ្យស្រេចសិនខែកុម្ភៈកងតែមកជួបគ្នានឹងច្រកអឺបៃលិនច្រកអីរបស់គេនឹងគណៈកម្មការព្រំដែនកងតែមកវាស់បកគោលនឹងទៀតទៀតហើយអញ្ចឹងហើយញោមចាំកូនឲ្យធំធំណាពង្រឹងស្មារតីវាត្រៀមកាន់កំភ្លើងត្រៀមសេដ្ឋកិច្ចត្រៀមបដោះមនុស្សបង្ការទុកថាឲ្យបើវាឈួតមកម្ដងទៀតមើលមិនឃើញទេកូនហើយយើងអស់ជំរឿសឲ្យដឹងមហាអំណាចក៏អនុញ្ញាតឲ្យយើងធ្វើសង្គ្រាមដែរគេក៏កាន់ជើងយើងដែរព្រោះដល់ដំណាក់កាលនោះហើយយកដីវិញទៅស្របច្បាប់ទៅកន្លះលានអ្នកទាំងប្រុសទាំងស្រី17 16លានអ្នកទៀតទុកចំណាយហ៎ គង់តែបានដូចម្ដងញោមទេញោមកំភៃអាណាគេឲ្យយកដីរហូតចុះខ្ញុំយល់បើយើងមិនយល់ពីដំណើរវាយើងយើងមិនដឹងថាកិច្ចការគេធ្វើអីហើយលទ្ធផលវាទៅយ៉ាងម៉េចទេប៉ុន្តែចន្លោះការនោះវាស្អិតទ្រូងហើយវាក្តៅចិត្តម្ដងម្ដងជាមួយអាមិនជួយរែកចម្រែកគ្នាជួយមកមើលអូយមិនអើយអញចាំមើលមិនអើយធ្វើវាដូចភ្ញៀវអញ្ចឹងពួកនោះត្រូវសាងស្ពានចូលច្បារច្រើនតែមើលហើយទៅឈរមាត់ស្ពានរុញម្ដងមួយម្ដងមួយឯងខាត់ទៅអីឯងនៅទៅអីមិនចៅអីនេះអង្គុយតែសើចនេះអង្គុយរកកន្លែងសើចចឹងអូមើលមើលមើលដឹកនាំឥឡូវហ្នឹងមកចេះជាមួយថៃទល់គេអូរបូតខោអូឯងរស់ទៅអីអាមេរិករបស់ប្រទេសទាំងមូលឯងអង្គុយតែសើចចឹងឯងរស់ទៅអីចេះសួរចេះឆ្ងល់ទេមិនជួយនៅតែស្ងៀមស្ងៀមទៅធ្វើរត់ដូចភ្ញៀវចាំសើចខ្ញុំយល់ទេរឿងវាប៉ុណ្ណឹងខ្ញុំចាំមើលខែកុម្ភៈមើលខ្ញុំចាំមើលអាត្មាឲ្យខ្ញុំចាំមើលរឿងមួយយ៉ាងណាចាំតាមដានមើលเพจក្រសួងការពារជាតិតើគណៈកម្មការព្រំដែននេះគេប្រជុំគ្នាថ្ងៃណាទៀតពួកកម្ពុជានឹងបានដាក់ថ្ងៃហើយតែគេថៃគេសុំលើកមួយថ្ងៃបន្តិចដាក់ថ្ងៃថាមកដោះស្រាយគ្នាតទៀតប្រហែលចំណុចដែលអាត្មាផុសញោមមើលមុនណាអាបកគោណាដែលយើងត្រូវព្រមព្រៀងគ្នាព្រមព្រៀងរួចហើយបកគោបដោះសារណាយើងធ្លាប់បោះយើងទៅបោះតទៀតទៅបោះតទៀតទៅបោះតទៀតខាងថៃនឹងគេអូខេហើយប៉ុន្តែគេសុំពេលបន្តិចដោយសារគេជាប់នីតិវិធីស្រុកគេនឹងសុំលើកសប្តាហ៍មិនមែនទាំងចង់ទេញោមទាំងអាចចេញចង់តាមកម្រិតវានឹងចង់អើយធ្វើសង្គ្រាមទៀតតោះបានពជាពេលរក្សាវាំងទៀតតែយើងវាមិនអោយឯងវាមិនព្រមខុសលើវាមិនព្រមចូលកលវានៅតែគៀងគៀងមកដោះស្រាយរឿងព្រំដែនគៀងគៀងមកដោះស្រាយរឿងព្រំដែនច្បាប់តឡច្បាប់តឡច្បាប់តឡកិច្ចវេះប៉ុណ្ណាគង់ដល់កន្លែងតល់ច្រកដែរញោមកិច្ចវេះប៉ុណ្ណាក៏ដល់កន្លែងតល់ច្រកបើខ្មែរតាមហៅរហូតខ្ញុំយល់ពីរឿងហ្នឹងខ្លះទេបើខ្ញុំយល់ពីរឿងនេះខ្ញុំយល់ពីនាទីយំមិនមានរឿងពេលហ្នឹងក៏ល្អតែបើត្រូវមានរឿងអញគ្មានតូចចិត្តអីទេត្រូវតែបុកបុកអញត្រៀមស្បៀងជួយតបទៀតពុជារួចអញដឹងពីអនាគតអញ្ចឹងហ្នឹងក៏ទូកតែរឿងអីដោះស្រាយចំណន់អញហើយកុំឲ្យកូនអញមានរឿងគិតអញ្ចឹងវិញមែនទេប៉ុណ្ណឹងចាញោមមិនបានប៉លទេអាត្មានិយាយតែប៉ុណ្ណឹងទេកុំឲ្យជឿណាតាមមើលផងមើលទីទៀតប្រជុំនេះទេ